សាសនាខ្មែរមិនដឹងមានប្រមាណទេអាត្មាមិនដឹងព្រោះជំនឿផ្សេងផ្សេងវាកើតឡើងពាក្យថាសាសនាហ្នឹងវាក្រោមការអប់រំទូនមានរបស់នរណាអាចារ្យណានាំឲ្យជឿអ្នកតាអាហ្នឹងហៅសាសនាអ្នកតាមួយទៅគ្រូណានាំឲ្យគោរពខ្មោចអាហ្នឹងសាសនាខ្មោចទៅមិនដឹងមានប្រមាណ100លានទេស្រុកខ្មែរយើងហ្នឹងអាចារ្យណានាំឲ្យថ្វាយអង្គមគលសីអាហ្នឹងសាសនាគលសីទៅសាសនាអញ្ចឹងគឺពាក្យបរិញ្ញាពាក្យណែនាំពាក្យពយល់ហ្នឹងសាសនៈហ្នឹងប្រែថាពាក្យព្រានបដៅពាក្យណែនាំពាក្យពយល់ហ្នឹងឯងហើយឲ្យរាប់ថាប្រមាណគ្រាន់តែមិនចោះបញ្ជីហ្នឹងប៉ុន្តែអាត្មាមើលរាប់លានក្នុងស្រុកខ្មែរយើងយើងចោះបញ្ជីធំធំមានពុទ្ធសាសនាមានគ្រីស្ទៀនមានមូស្លីមមានអីបាហៃមានអីចឹងទៅប៉ុន្តែបើនិយាយមែនទែនពាក្យសាសនាមួយម៉ាត់ហ្នឹងដឹកនាំឲ្យជឿមួយសាសនាមួយហ្នឹងដឹកនាំឲ្យថ្វាយអង្គមគលសីមួយសាសនាមួយដឹកនាំថ្វាយអង្គមខ្មោចសាសនាមួយប៉ុន្តែពាក្យប៉ុននឹងរឿងស្បង់ជីវរនេះថាច្រើនពណ៌ម្លេះហ្នឹងអានឹងវាពាក្យប៉ុនរឿងវិន័យវិន័យព្រះអង្គហាមពណ៌ដែលព្រះអង្គខ្លួនឯងផ្ទាល់ហ្នឹងមិនបានថាឲ្យប្រើពណ៌អីទេតែអត្ថកថាទេតែថាពណ៌ដូចក្លឹមខ្នោនោះហើយព្រះអង្គមានតែហាមនៅក្នុងជ័យវរៈខណ្ឌកៈហ្នឹងមានហាមដូចជាលឿងដូចមាសក៏មិនឲ្យប្រើពណ៌មាសពណ៌មាសអត់ឲ្យប្រើទេពណ៌ខ្មៅសុទ្ធពណ៌សសុទ្ធពណ៌ខ្នងក្អែបពណ៌ខៀវពណ៌បៃតងពណ៌ស្អីហ្នឹងអត់ឲ្យប្រើទេអញ្ចឹងនៅក្នុងហ្នឹងក៏យើងសន្មតថាកុំឲ្យតែប៉ះពណ៌ណាដែលព្រះអង្គហាមទៅយើងប្រើទៅអត់អីអញ្ចឹងបានយើងមានពណ៌ខុសគ្នាខ្លះហ្នឹងអត់បញ្ហាអីទេសៅរីមីពុកម៉ែកណាចែកឋានជាង18ឆ្នាំហើយតែនៅតែនឹកលោកទាំងពីរខ្លាំងសំណួរមួយទៀតកណាធ្វើការតាមផ្ទះគេអ្នកផ្ទះកណានៅនឹងស្រឡាញ់ចូលចិត្តកណាទាំងអស់តែក្មួយប្រុសគាត់តែងច្រណែនកណារហូតមកហើយពេលមានបញ្ហាកណាមិនដែលតរហូតក្មួយគាត់ថាខ្ញុំឌឺគាត់កណាអត់យល់ហ្នឹងហើយរឿងគេគិតយ៉ាងណានោះយើងមិនពិបាកធ្វើឲ្យគេគិតតាមបំណងដែលយើងចង់បានណាតែយើងខ្ញុំធ្វើតែល្អមិនក៏គេមិនពេញចិត្តអានឹងវាសំណួរនឹងសឹងតទូទៅមនុស្សវាអញ្ចឹងពាក្យពេញចិត្តហ្នឹងយើងមើលផងថាតើមនុស្សដែលពេញចិត្តនឹងអំពើល្អមនុស្សបែបម៉េចវាទល់តែមនុស្សល្អមិនចេះពេញចិត្តនឹងអំពើល្អមិនចឹងហើយចុះធ្វើល្អគេចេះតែទាស់ចិត្តហ្នឹងមិនអើមកវាចិត្តគាត់វាមិនសូវល្អហ្នឹងណាក៏ប៉ុន្តែអាល្អហ្នឹងទៅទៀតជាងការល្អរបស់យើងហ្នឹងគាត់មិនមែនអាក្រក់ទេគ្រាន់តែល្អរបស់យើងវាចំអាកន្លែងក៏អត់ចូលចិត្តអញ្ចឹងគាត់ទាស់ទៅហ្នឹងធ្វើម៉េចក្នុងសង្គមមនុស្សវាត្រូវតែអញ្ចឹងអញ្ចឹងបានអ្នកខ្លះរៀបការប្តីប្រពន្ធនឹងគ្នាឆ្លោះទៅគ្នាថាអាក្រក់អត់ទេតែគាត់មិនត្រូវគ្នាដល់គាត់បែកគាត់ទៅរកប្តីប្រពន្ធរៀងខ្លួនទៀតទៅរស់នៅដូចសុខដុមរមនាស្រួលអត់ស្អីផងបើសិនជាទាំងពីរអ្នកហ្នឹងមិនណាអ្នកណាមួយអាក្រក់ណាស់ពេលគាត់ទៅការមួយម្នាក់ទៀតវាអត់សុខទេមិនក៏គាត់នៅមួយម្នាក់នេះវាអត់សុខដល់ទៅនៅមួយម្នាក់នោះមិនក៏សុខមិនក៏ស្រួលវាអត់ត្រូវធៀបគ្នាអញ្ចឹងរឿងគប់រឿងទាស់រឿងពេញចិត្តរឿងមិនពេញចិត្តហ្នឹងគឺជាលោកធម៌យើងមិនអាចនិយាយមួយម៉ាត់ហ្នឹងឲ្យគប់ចិត្តមនុស្សគ្រប់គ្នាទេព្រះសម្មាសម្ពុទ្ធត្រាស់ហើយថាកុំថាឡើយមនុស្សកត្រឹកកត្រីស្ដាច់មានពលសេនាមានចតុរង្គសេនាហ្នឹងក៏នៅមានគេស្អប់មានគេសរសើរមានគេស្អប់សំបីតថាគតនេះអង្គអញតថាគត ដែលលះអស់អាលីងហ្នឹងមកអង្គុយកណ្ដាលបរិស័ទទាំង4ពោលធររាល់ថ្ងៃមិនដែលចង់បានអីហ្នឹងក៏មានគេស្អប់មានគេស្រឡាញ់ហើយកុំនិយាយអាមនុស្សចេះមាត់នោះព្រះច័ន្ទព្រះអាទិត្យហ្នឹងគង់មានគេទាស់គង់មានគេសរសើរគង់មានគេនិន្ទាបានព្រះអង្គថាណដ្ឋិលោកោអនិន្ទិតោអណដ្ឋិលោកេអនិន្ទិតោក្នុងលោកនេះនរណាម្នាក់ដែលមិនត្រូវពាក្យនិន្ទាមិនត្រូវគេសោបហ្នឹងគ្មានទេគ្មានទេអញ្ចឹងយើងត្រូវពេលខណៈយើងប្រយ័ត្នចេះពាក្យនិន្ទាអ្នកសោបយើងអីបើថាបណ្ឌិតស្អប់យើងអាហ្នឹងគួរបារម្ភណាបណ្ឌិតជាអ្នកប្រាជ្ញមិនចូលចិត្តយើងតេះឌីលអំពើយើងថាយើងនឹងធ្វើខុសហើយអូអាហ្នឹងប្រុងប្រយ័ត្នណាព្រោះអ្នកប្រាជ្ញមែនទែនលោកឃើញថាអាហ្នឹងខុសហើយបានលោកតេះឌីលហ្នឹងហើយក៏ប៉ុន្តែបើជនសាមញ្ញឬក៏ជនពីលតេះឌីលមិននគរអត់បញ្ហាអីទេព្រោះជនពីលមិនដែលតេះឌីលរឿងអាក្រក់ទេគេតេះឌីលតែរឿងល្អល្អហ្នឹងហើយដល់ជនជាបណ្ឌិតក៏មិនដែលតេះឌីលរឿងល្អទេតេះឌីលតែរឿងអាក្រក់ទេអញ្ចឹងបានព្រះអង្គថាអាពាក្យនិន្ទាពាក្យរិះគន់ពាក្យនិន្ទានេះបើវាចេញជាវិបុគ្គលពីលមិនមែនជាពាក្យនិន្ទាមែនទេណាមានន័យថាកុំ take notice កុំយកចិត្តទុកដាក់ជាមួយរឿងហ្នឹងថាវាមានន័យថាមនុស្សហ្នឹងវាអត់ដល់យើងទេក៏ប៉ុន្តែបើអ្នកប្រាជ្ញតែម្នាក់និន្ទាយើងអ្នកប្រាជ្ញមែនទេណាមិនមែនអ្នកប្រាជ្ញសញ្ញាបត្រទេណាអ្នកប្រាជ្ញដែលស្គាល់អំពើល្អអំពើអាក្រក់មែនប្រព្រឹត្តល្អនិន្ទាយើងអូអានឹងខុសហើយតែមួយមួយលានអ្នកហ្នឹងមានតែមួយហ្នឹងនិន្ទាអានឹងត្រូវប្រយ័ត្នសរសើរអញ្ចឹងដែរបើជនពីលសរសើរយើងកុំចូលហ្នឹងហើយយើងមើលមើលខ្វះអីយើងមើលតែអ្នកសិល្បៈយើងថ្មនិយាយតិចធ្វើឲ្យគេត្រេកអររាប់លានអ្នកមែនទេ fan idol ឈឺក្រឹបមានអាណាមើលលើកដៃសំពះសុំគេទៀតណាសួរអ្នកសរសើរយើងនឹងទះដៃហបអរយើងនៅបែបណាកុំចូលកុំបានចិត្តឃើញគេលើកសរសើរច្រើនណាប៉ុន្តែអ្នកខ្លះគាត់មិនមែនអ្នកល្បីទេសាមញ្ញធម្មតាឈឺមានលុយទៅពេទ្យមានគេទទួលខុសត្រូវមានគេជួយអស់ពីចិត្តពីថ្លើមចឹងអ្នកឈៀឲ្យយើងអ្នកទះដៃហូរឲ្យយើងមនុស្សបែបណាបើមនុស្សតែផ្លូវកាមគុណទេកុំតន់អរឿងសបាយរឿងអីទេកុំតន់អតែយើងលែងផ្ដល់សេចក្តីសបាយឲ្យគេយើងវាអស់ប្រយោជន៍ហើយចឹងហើយបានព្រះអង្គថាជនពៀសរសើរយើងមិននគរកុំអតែបើបណ្ឌិតសរសើរអំពើអ្នកឯងតែមួយយកទៅអានឹងត្រូវហើយត្រូវហើយបានលោកសរសើរហ្នឹងអូខេ keep doing បន្តធ្វើអីដែលល្អទៅរឿងគេទាស់អានឹងនឹងធ្វើមិនទេទ្រាំបានជាធ្វើទៀតចឹងទៅទ្រាំលែងបានដូរការងារទៅហ្នឹងចប់អ្នកស្ដាប់ទាំងអស់គ្នាដែលមានចម្ងល់ចង់យល់ស្គាល់ដឹងអំពីពធជាពិសេសគឺធម៌ដែលពាក់ព័ន្ធនឹងការចម្រើននៅក្នុងជីវិតប្រចាំថ្ងៃដោយសារតែពេលដែលខ្ញុំកណាអាត្មាចង់ស្វែងយល់ដំបូងលំបាករកអ្នកសួរឆ្ងល់ពីអីនីមួយៗហ្នឹងគឺលំបាករកអ្នកសួរមិនមែនថាគ្មានអ្នកចេះទេប៉ុន្តែយើងលំបាកសួរហើយបើទោះជាមានឲ្យសួរនោះក៏ក្នុងពេលសន្ទនាបុណ្យទានឯម្ដងម្ដងអញ្ចឹងទៅមិនអាច បញ្ចេញនៅការឆ្ងល់ហ្នឹងឲ្យវាអស់ដូច្នេះហើយបានរាល់ពេលដែលខ្ញុំកណាអាត្មាទៅសម្ដែងពធទេសនាអីក៏ដោយក៏នៅតែចង់ឆ្លៀតឲ្យបរិស័ទហ្នឹងសាកសួរក្រែងលោមានការមិនតន់ជ្រាបច្បាស់ក្នុងសេចក្តីអាណានេះមួយហើយតាមរយៈនៃការសាកសួររបស់អ្នកសួរក៏ធ្វើឲ្យខ្ញុំកណាអាត្មាបាននៅចំណេះចេះដឹងហើយនឹងបានយល់ពីកម្រិតនៃបរិស័ទយើងថាគិតយ៉ាងម៉េចបើមិនសាកសួរបើមិននិយាយមកទេមិនដឹងដូចជាថ្ងៃមុនអញ្ចឹងទៅស៊ីដនីខ្ញុំកណាអាត្មាឲ្យគាត់សួរហើយសំណួរអ្នកស្ដាប់ខ្ញុំកណាអាត្មាច្រើនគាត់នឹងលែងឆ្ងល់ហើយសំណួរបុណ្យប្រមាណបាបប្រមាណហ្នឹងពីព្រោះគាត់យល់ច្បាស់ណាអ្នកដែលយល់ហើយហ្នឹងគឺថាបុណ្យបាបហ្នឹងលែងឆ្ងល់ហើយប៉ុន្តែដែលឡែកអ្នកដែលស្ដាប់ច្បោលឬក៏ជាស្ដាប់ដែរទៅណាហ្នឹងហើយឮដែរឈ្មោះសានសុជាហ្នឹងមិនមែនថាមិនឮទេបើកប៉ះក៏ស្ដាប់ចឹងទៅតែមិនបានស្ដាប់ចាប់យកឲ្យយល់ថាតើវត្ថុបំណងដែលអាត្មាពយល់ហ្នឹងយ៉ាងម៉េចហ្នឹងឲ្យច្បាស់ទេគ្រាន់ថាប៉ះឃ្លីបណាក៏ស្ដាប់ដែរចឹងទៅជួនក៏ស្ដាប់ជួនក៏អត់ចឹងទៅប៉ះនៅនេះប៉ះនៅនោះជាស្ដាប់ចឹងទៅប៉ុន្តែអង់គ្លេសហៅថា too many choices ជំរើសច្រើនពេកដល់ចឹងទៅវាអត់ច្បាស់អីមួយប៉ុន្តែចំពោះអ្នកដែលគាត់តាមដានស្ដាប់ច្រើនដោយយកចិត្តទុកដាក់ឲ្យយល់ទាំងការដែលខ្ញុំកណាអាត្មាពន្យល់ធម្មតាក្តីឆ្លើយសំណួរធម្មតាក្តីរហូតដល់គាត់បានដាក់ចិត្តរៀនអីខ្លះទៀតតាមមេរៀនដែលបានពង្រៀនផ្សព្វផ្សាយនោះសំណួរបុណ្យបាបហ្នឹងលែងមានហើយមិនមែនគាត់លែងធ្វើបុណ្យហើយគាត់ទៅធ្វើបាបដោយមិនដឹងទេគាត់ដឹងពីព្រោះអីដោយរូបមន្តបានប្រាប់អស់ហើយថាបាបវាមិនលើសអីពីអកុសលចិត្ត12ទេបើនិយាយពីអកុសលចិត្តសឹកមានតែ14និយាយពីកិលេសមាន10ចឹងទៅហើយបុណ្យក៏មិនលើសស្អីខុសពីមហាកុសល8ដួងនោះនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងគ្រប់គ្នាហើយវាពិតទៅនៅក្នុងបញ្ញកិរិយាវត្ថុតែប៉ុណ្្នឹងឯងយល់តែប៉ុណ្្នឹងទៅសំណួរបាបបុណ្យហ្នឹងគាត់លែងសួរប៉ុន្តែលើកមកយ៉ាងនេះមិនមែនថាមិនឲ្យសួរទេពីព្រោះគាត់អត់មានទុនសម្រាប់គិតរឿងហ្នឹងគាត់ត្រូវតែសួរអញ្ចឹងហើយអញ្ចឹងបានខ្ញុំកណាអាត្មាបាននៅការចម្រើនធម៌ក្នុងចិត្តមួយហៅថាកាន់ខន្តីធម៌ដោយមិនបានមើលងាយឬក៏ពេបជ្រាយចំពោះសំណួរដដែលដែលអ្នកផងគិតថាវិរៈកផែលអីចឹងណាណាយើងអ្នកយល់អ្នកដឹងហ្នឹងច្រើនមានចិត្តមើលងាយចឹងខ្ញុំកណាអាត្មាសង្កេតមើលចិត្តអ្នកយល់ធម៌ដំបងណាយល់ពីហេតុផលអីខ្លះចឹងទៅឬសំណួរគាត់សួរពីបាបបុណ្យចឹងទៅបង្អាប់គាត់ពួកគាត់ក្នុងរបត់មួយដែលក្នុងសង្គមហ្នឹងគេនាំគាត់ឲ្យអញ្ចឹងទៅណាក៏គេនាំគាត់ឲ្យអញ្ចឹងទៅណាក៏គេទេសនាប្រាប់ធ្វើអញ្ចឹងទៅបានបុណ្យច្រើនបានអានិសង្សច្រើនគេបញ្ចូលអញ្ចឹងណាគេបញ្ចូលអញ្ចឹងគេអត់បានបញ្យល់តាមមេគារបស់ពុទ្ធថាពុទ្ធបង្រៀនមនុស្សឲ្យចម្រើនសេចក្តីល្អលះសេចក្តីអាក្រក់ទេវាមិនមែនទៅចង់បានបុណ្យច្រើនយកមកស្អីទេដូចល្ងាចមិញហ្នឹងមានញោមណាទេខលមកញោមឧបថាញោមអោមលក្ខណៈហ្នឹងប៉ុន្តែអាត្មាស្ដាប់ឮពីក្នុងមកអង្គុយជាតែមើលទៅចឹងបានថាយើងរស់នៅក្នុងពិភពលោកជាមួយគ្នាម្ចាស់ខ្លួនមិនដឹងថាធ្លាប់ស្ដាប់អាត្មាដែរអត់ទេស្ដាប់អាត្មាស្ដាប់បានប្រមាណពាក្យញោមគាត់មិនបានប្រាប់អាត្មាប៉ុន្តែគាត់បើក speaker ឮទៅអាត្មាស្ដាប់បានគាត់ថាគាត់មានញាណដឹងថាលោកនឹងល្អញាណដឹងថាលោកនឹងល្អហើយនិយាយយូរទៅគាត់ទៅតែជំនឿអីណាក្រៅអញ្ចឹងទៅ បានស្មានថាពិភពលោកមានភាសានិយាយមានអត្តសញ្ញាណមានអស័យដ្ឋានមានលេខទូរស័ព្ទខលមិនវែងប៉ុន្តែអង្វែងខាងក្នុងនេះពិបាករកផែនទីមកចង្អុលបង្ហាញមែនទែននិយាយច្រើនប៉ុន្តែអាត្មាជាអង្គុយសង្វេគអង្គុយសង្វេគហើយក៏ចេះតែសប្បាយចិត្តចំពោះពុទ្ធបរិស័ទខ្លះដែលគាត់ឆ្លងកាត់ពីអនងបានណាឆ្លងកាត់ពីអនងបានអញ្ចឹងបានថ្ងៃមុនញាតិញោមគាត់ឆ្ងល់ថាហេតុអីបាននៅក្នុងសម័យពុទ្ធកាលគេស្ដាប់ធម៌ដូចជាឆាប់យល់ដឹងដូចជាឆាប់លះការគិតខុសនឹងផឹងផឹងហ្មងជាយើងឥឡូវស្ដាប់លះវាមិនបានអានេះវាតកតងទាំងពីរយ៉ាងទាំងអ្នកស្ដាប់ទាំងអ្នកសំដែងទាំងអ្នកពន្យល់ហើយកត្តាសំខាន់ហ្នឹងគឺអ្នកពន្យល់នឹងតែម្ដងលះមិនបានញាតិញោមអ្នកស្ដាប់ទាំងឡាយយើងអ្នកពន្យល់ភាកច្រើនចេញមកសារដើរផ្លូវពីរឯងតាមពិតផ្លូវខុសនិងផ្លូវត្រូវវាត្រូវដាច់ពីគ្នាដាច់ពីគ្នាទៅវាមិនមែននៅជាមួយគ្នាទេអាហ្នឹងវាកើតផ្លាស់ប្ដូរគ្នាទោះបីវាកើតផ្លឹបផ្លេតផ្លាស់ប្ដូរគ្នាក៏មិនមែនជាមួយគ្នាដែរខុសហើយត្រូវហ្នឹងមិនអាចនៅជាមួយគ្នាកើតដែរប៉ុន្តែដល់ការពន្យល់របស់យើងភាកច្រើនយើងថាហើយអាហ្នឹងគេធ្វើយូរហើយចោលវាមិនបានទេឃើញទេឲ្យអ្នកស្ដាប់គាត់សម្រេចចិត្តថាម៉េចបើព្រះសម្មាសម្ពុទ្ធថាខុសថាខុសថាត្រូវថាត្រូវអាណាកុសលថាកុសលអាណាអកុសលថាអកុសលខុសហើយមិនត្រូវវាមិនដូចគ្នាអញ្ចឹងវាទល់តែអ្នកបញ្យលគេហ្នឹងវាបើកផ្លូវឲ្យឃើញច្បាស់ថាអានេះខុសទេអានេះខុសទេអានេះមិនឆាទិដ្ឋិទេប្រាប់គេឲ្យច្បាស់អញ្ចឹងណាអានេះបានសម្មាទិដ្ឋិអានឹងអ្នកស្ដាប់ហ្នឹងគាត់មានឱកាសក្នុងការពិចារណាលេងគាត់ដើរទៅចឹងទៅឃើញផ្លូវបែកជាពីរដល់ឃើញផ្លូវបែកជាពីរយើងអ្នកឈួរប្រាប់ផ្លូវខ្ញុំទៅខាងណាខ្ញុំទៅខាងណាថាទៅណាទៅទៅផ្លូវនឹងមានយូរហើយអាមួយផ្លូវទៅត្រូវមីនណាក៏ឲ្យទៅដែរពួកគាត់ថាផ្លូវនឹងវាមានយូរហើយអាទៅធ្លាក់ជ្រោះក៏គាត់ថាហ្នឹងផ្លូវនឹងមានយូរហើយអញ្ចឹងវានៅទៅលើគាត់អញ្ចឹងអានេះផងអានោះផងទៅឃើញទេដើម្បីឈានទៅរកផ្លូវត្រូវឃើញវាត្រូវកម្ចាត់បងសេចក្តីសង្ស័យអានិសង្សនៃការស្ដាប់វាទៅតាមលំដាប់ស្ដាប់យល់ទៅវាកម្ចាត់បងសេចក្តីសង្ស័យដល់កម្ចាត់អស់ការសង្ស័យមានភាពភ្លឺច្បាស់ថាផ្លូវណាខុសផ្លូវណាត្រូវអញ្ចឹងសម្រេចចិត្តបានសម្រេចចិត្តបានដើរទៅតាមផ្លូវត្រូវបានប្រមែងសប្បាយចិត្តរីករាយនឹងបច្ចុប្បន្នហ្នឹងឯងនឹងហើយតែចេញមកមានយូរហើយណាអានឹងមានយូរហើយព្រហ្មញ្ញសាសនាពុទ្ធសាសនានឹងចោលមិនបានទេអាណាឲ្យចោលគេមិនឲ្យចោលទេគេឲ្យសម្រេចថាតើណាខុសណាត្រូវសម្រាប់យកមកជាផ្លូវរបស់ជីវិតយើងនេះហ្នឹងដូចយើងត្រូវឆ្លងផ្លូវមួយមានក្រុមដឹកជញ្ជូនអញ្ចឹងសំបីតែយើងទៅជិះយន្តហោះក៏យើងត្រូវជ្រើសរើសថា fly ណាល្អដែរអា fly មួយហ្នឹងលងកពុកអស់កចាស់អស់ទេចោលមិនបានទេជួយជិះគ្នាទៅមិនកើតសុវត្ថិភាពណាជីវិតណាធ្លាក់លឿនហោះតែម្ដងគ្មានពីរដងទេតែធ្លាក់ងាប់ហើយអញ្ចឹងយើងត្រូវជ្រើស fly ណាដែលល្អឡានក្រុងក៏អញ្ចឹងដែរយើងជ្រើសណាដែលល្អដើម្បីអីដើម្បីសុវត្ថិភាពព្រោះតែភ្លូកទៅហើយមិនដឹងមកជិះហ្មងទៀតមិនកើតទេជីវិតនេះដូចគ្នា20 30 40 50 60 70 80ស្លាប់ហើយវាគ្មានខុសមួយជីវិតហើយសារមកវិញមកធ្វើត្រូវវិញមិនតែទៅអស់អស់អញ្ចឹងមិនត្រូវតែជ្រើសរើសពពុទ្ធឲ្យយើងជ្រើសរើសមិនណាចេះតែបណ្ដាច់បណ្ដោយបានទេអញ្ចឹងវាពាក់ព័ន្ធនឹងការស្ដាប់អ្នកពយល់នោះអញ្ចឹងដែរវាទល់អ្នកពយល់នឹងច្បាស់ហើយច្បាស់ទៅបានទៅទល់តែចេញទៅពីបរមត្តធម៌ដដែលបើមិនអញ្ចឹងទេអាខុសហើយត្រូវពីណាក៏ចេះនិយាយដែរ នេះខុសនេះត្រូវប៉ុន្តែសួរស្អីត្រូវស្អីខុសរកឃើញទេតែមិនយល់ពីឫសគល់នៃកិលេសក្នុងចិត្តរបស់មនុស្សចង្អុលខុសត្រូវមិនចេញទេធ្វើល្អបានល្អប៉ុន្តែសួរថាស្អីគេល្អណាដូចខ្លាឃ្មុំធ្វើល្អជាមួយម្ចាស់អញ្ចឹងវាធ្វើល្អដែរក្នុងចិត្តវាគិតថាធ្វើល្អប៉ុន្តែវាត្រូវអត់អញ្ចឹងយើងត្រូវតែសិក្សាឲ្យឃើញថាអាល្អស្អីទៅត្រូវនោះហើយអាល្អស្អីដែលអត់ត្រូវទៀតអាហ្នឹងបានយើងអាចដើរទៅត្រឹមត្រូវកើតអញ្ចឹងសេចក្តីផ្ដើមប៉ុណ្ណឹងខ្ញុំកណាអាត្មាឆែកមើលសំណួរដើម្បីឆ្លើយតែម្ដងអស់ជិត20នាទី Ready រិទ្ធាកណាបានយល់ធម៌ពីលោកគ្រូបានច្រើនម្ដាយកណាក៏ដូចគ្នាហើយកណាចង់ចេះចម្រើនសមាធិផងដែរណាសូមឲ្យជួយពន្យល់ចម្រើនសមាធិអានឹងទោះតែយើងចង់អាត្មាចង់សួរទៅវិញថាចង់ចម្រើនសមាធិធ្វើអីអញ្ចឹងណាចឹងចង់ដឹងពីវត្ថុបំណងថាតើចម្រើនសមាធិនឹងចង់ចម្រើនដើម្បីអីហ្នឹងហើយអានឹងរកចម្លើយឲ្យអាត្មាមួយសិនមកចាំអាត្មាបញ្យល់ទេមិនមែនថាអត់ចម្លើយទេប៉ុន្តែជាងធ្វើអីក៏ត្រូវដឹងគោលដៅរបស់យើងដែរថាតើចម្រើនសមាធិធ្វើអីជួយពន្យល់ការសាងចេតិយធំធំនៅក្នុងសង្គមរាល់ថ្ងៃតើជាការចាំបាច់ទេព្រោះកណាឃើញកសាងចេតិយមួយមួយចម្លាយលុយច្រើនណាស់តែដាក់ធាតុតែមួយសូមអនុគ្រោះពីលោកគ្រូផងជូនពរចេតិយនឹងសំដៅចេតិយអីចេតិយដែលគេសម្រាប់ជាសាធារណៈឬក៏ជាចេតិយផ្ទាល់ខ្លួនអត់បានបញ្ជាក់ណែបើចេតិយជាសម្បត្តិសាធារណៈអាត្មាថាប្រទេសជាតិមួយមួយនឹងវាគួរតែមានហើយថ្ងៃក្រោយទៅវាទៅជាបេតិកភណ្ឌរបស់ជាតិអីចឹងឧទាហរណ៍ដូចអង្គរវត្តក៏វាជាប្រភេទនៃចេតិយដែរគេធ្វើឧទ្ទិសសាសនាអីចឹងដែរថ្ងៃក្រោយទៅវាคล้ายទៅជាកន្លែងទេសចរអីចឹងទៅបើយើងធ្វើក្នុងនាមជារបស់សាធារណៈជាគេមរតកមកថាវាគួរតែមានតែយើងមើលដូចស្រីលង្កាដូចភូមិអីគេធ្វើចេតិយធំធំហើយវាទៅជាតំបន់ទេសចរទេសចរគេទៅមើលទៅអីចឹងទៅវាកើនភ្ញៀវទេសចររបស់គេនៅឥណ្ឌាអីចឹងមានទៅកាន់ពុទ្ធសាសនាអីប្រហែលឥណ្ឌាឡើយប៉ុន្តែគេធ្វើដើម្បីអីដើម្បីជាសម្បត្តិរបស់រដ្ឋសម្បត្តិរបស់ជាតិទៅមនុស្សដែលគោរពស្រឡាញ់ហ្នឹងគេទៅជាភ្ញៀវជាតិទេសចរវាចំណេញសេដ្ឋកិច្ចប្រទេសគេប៉ុន្តែសួរនេះប្រហែលជាសួររឿងធាតុម្ដាយឪពុករបស់ខ្លួនឯងនឹងឯងហ្នឹងវាតាមអធិស្ឋានរបស់កូនចៅដែលគេជ្រះថ្លាគេចង់ធ្វើជាអនុស្សាវរីយ៍អីអាហ្នឹងរឿងរបស់គេប៉ុន្តែយើងធ្វើតាមកម្លាំងធនធានទៅមានតិចធ្វើតូចទៅមានមធ្យមធ្វើមធ្យមទៅកុំប្រឹងឲ្យដូចគេស្អីក៏ដោយមិនមែនតែរឿងចែកដីទេខ្មែរយើងថាចែកដីចឹងទៅសំបីតែចិនហ្នឹងក៏ត្រូវការដីធំជាងយើងទៅទៀតឲ្យតែចកខ្សែចិនហ្នឹងមិនចែកដីធំទេប៉ុន្តែដីទិញធំធំស្រះធំធំអស់ដីប៉ុណ្ណាដីដីធំធំពេកវាខាតមែនហ្នឹងឯងទុកបកបកើនផលវាចាំបាច់ដែរខ្មោចចិនខ្លះដីមហាតាតែឯងហ្នឹងគេអាងតែមានលុយទិញបរិយោហុងស៊ុយរបស់គេនោះច្រើនណាឥឡូវហ្នឹងបណ្ឌវប្បធម៌ប្រពៃណីអីអាត្មាមិនជាថាយ៉ាងម៉េចប៉ុន្តែយើងធ្វើម៉េចកុំឲ្យវាអត់ដីធំពេកចិននៅស្រុកចិនហ្នឹងគេដុតអស់ទៅហើយគេមិនមានជំនឿថាដុតទៅខ្មៅអីទៀតទេចិនអញ្ចឹងធ្វើអ្វីដែលតាមសេចក្តីជ្រះថ្លារបស់ខ្លួនឯងកុំធ្វើតាមគេធ្វើដោយលក្ខណៈបញ្ញាខ្លួនឯងណាតែធ្វើតាមគេអូពួកគេមានចេតិយអញអត់គេអាធ្វើដូចគេស្អីក៏ដោយមិនបាច់តែរឿងចេះដីស្អីក៏ដោយតែធ្វើដូចគេវារកសេចក្តីសុខមិនឃើញទេវាទល់តែធ្វើដោយការយល់ដឹងថាទេបាទយើងត្រូវធ្វើហ្នឹងហើយបើគ្រាន់តែធ្វើឲ្យដូចគេបើមិនធ្វើម៉ែឪនឹងមិនឲ្យរស់ស៊ីមានបានធ្វើមិនល្អខុសហុងស៊ុយទៅវារស់ស៊ីដាក់អញ្ចឹងដដែលមានធ្វើឲ្យគាត់ ចង់និយាយថាមានធ្វើដោយគោរពគុណគាត់អីណាធ្វើយកហុងស៊ុយខ្លួនឯងហ្នឹងមិច្ឆាទិដ្ឋិដដែលហ្នឹងនឹងហើយម្យ៉ាងទៀតដែលធ្វើនៅក្នុងវត្តហ្នឹងក៏ចង្រៃណាស់ដែររាល់ថ្ងៃយើងទៅប៉ះពាល់ដីវត្តហ្នឹងចង្អៀតវត្តខូចអស់អត់មានកន្លែងជាទីជ្រះថ្លាអីវាទៅជាកន្លែងខ្លាចខ្មោចទៅវិញវត្តអារាមឥឡូវហ្នឹងអញ្ចឹងបានក៏វាមានបំណងដែរដូចចាស់ចាស់យកចេតិយទៅដាក់វត្តភ្នោដាក់វត្តអីហ្នឹងដើម្បីអីដើម្បីបង្កើតជំនឿមួយទៅដល់ខែមនសុនរដូវទៅទៅគេទៅវត្តទៅវាទៅបានស្ដាប់ធម៌ស្ដាប់អាបានធ្វើបុណ្យសុនទានអីចឹងទៅក្នុងគោលបំណងគាត់អញ្ចឹងប៉ុន្តែដល់តែយើងខាងក្រោយយើងអត់យល់អញ្ចឹងថាងាប់ត្រូវតែដាក់វត្តបើមិនដាក់វត្តទេព្រលឹងនឹងវាតែលតោលអីចេះចុះតែផ្ដេសតែផ្ដាស់អានឹងគ្មានរឿងអញ្ចឹងទេគ្មានទេនឹងតាមវិជាស្រ័យទៅញោមសួរហ្នឹងក៏ដូចតែមិនសួរដែរគ្រាន់តែលើកសំណួរមកក៏ញោមយល់ថាម៉េចបាត់ហើយអ្នកសួរហ្នឹងមកអានឲ្យហើយអ្នកស្ដាប់យល់យ៉ាងណាគិតយ៉ាងហ្នឹងធ្វើយ៉ាងម៉េចឲ្យវាសមគួរទៅតាមលទ្ធភាពក៏វាជាមួយយ៉ាងដែរអាត្មាថាចេតិយហ្នឹងក៏មួយយ៉ាងដែរបើយើងកុំធ្វើតាមគេធ្វើតាមការជ្រះថ្លាខ្លួនឯងចេតិយក៏ដោយម៉ងក៏ដោយអីហ្នឹងក៏វាមួយយ៉ាងដែរដូចយើងរាល់ថ្ងៃស្រុកខ្មែរយើងខ្មោចខ្មែរយើងកប់ទាំងបាត់អស់លីងយើងអត់មានថ្មយើងអត់មានអីណាអានេះបើនិយាយពីរបៀបអាត្មានិយមបន្តិចអា selfish បន្តិចគិតរឿងអញបន្តិចហ្នឹងព្រោះប្រវត្តិសាស្ត្រទៅថ្ងៃក្រោយយើងអត់មានសរសេរអីទុកច្រើនទេថ្ងៃក្រោយទៅកូនចៅជំនាន់ក្រោយឃើញតែភ្នោខ្មោចចិនមានឃើញភ្នោខ្មោចខ្មែរណាខ្មែរអត់មានភ្នោអីផងកប់ចោលកបីវត្តតិចទៅអស់ហើយហើយភ្នោខ្មោចគេដាក់ទាំងថ្មអីហ្នឹងគេចាអសនៅហ្នឹងដាក់ឆ្នាំដាក់អីទៅប្រហែល100ឆ្នាំទៅមុខទៀតទៅវាសិតតែបោះចិនអស់ហើយមានបោះខ្មែរណាហើយយើងជាខាងស្រឡាញ់ជាតិស្រឡាញ់ជាតិស្រឡាញ់ជាតិស្អីគណៈធ្វើភ្នោខ្មែរមួយធ្វើមិនកើតធ្វើតែចិនអស់ហើយជាប់ចិនបន្តិចបន្តិចសោះណាហ្នឹងមកកើតកាត់គ្នាឡើងខ្មែរអស់ហើយយើងវាទៅជាខ្មែរអស់ហើយបើនិយាយទៅវាគ្មានពីណាសុទ្ធអីមួយទេប៉ុណ្ណាប៉ុន្តែធ្វើភ្នោរាល់ថ្ងៃដូចធ្វើទុកឲ្យចិនអញ្ចឹងសំណាងដែរឃើញខ្លះបានធ្វើចេតិយអីខ្លាំងឃើញថាអឺអានឹងខ្មែរបើគាត់នៅវាធំធំពេកមែនអស់លុយវាច្រើនបើយើងអាចសម្រួលធ្វើតូចអីតាមលទ្ធភាពអីចឹងទៅមិនសូវខាតដីអានឹងក៏មួយយ៉ាងដែរមើលដូចអាត្មានឹកសារឡើងវិញអាត្មាហ្នឹងក៏វាមិនមែនខាងវិចិត្រសិល្បៈអីកាលញោមប្រុសស្លាប់រឡានដឹកសពខ្មែរមួយរត់អត់បានមានតឡានចិនហើយពេញតែប្រទេសមានតឡានចិនហុងដាសកានាគហ្នឹងនាគចិននេះខ្មែរយើងមានវប្បធម៌ជាខ្មែរដែរតានាគខ្មែរមានតានាគជារបៀបខ្មែរប៉ុន្តែអត់មានតែហុងដាសកានាគរបស់ចិនហ្នឹងអញ្ចឹងពិភពលោកគេមើលមកមិនបើងាប់ទៅឃើញតែចិនហែរហូតអត់ឃើញខ្មែរហែមួយហ្នឹងរបៀបរបស់ចិនរហូតហ្នឹងហើយមិនដឹងអ្នកស្រឡាញ់ប្រពៃណីប្រពៃណីនឹងស្រឡាញ់ប្រពៃណីខ្មែរឬក៏ប្រពៃណីចិនហ្នឹងថ្ងៃហ្នឹងជាប់បន្តិចបន្តិចសោះហ្នឹងតែជាប់ច្រើនទៅចិនច្រើនអាត្មាមិនថាទេហើយសិទ្ធរបស់គេអញ្ចឹងមិនអ្នកនិយាយស្រឡាញ់ជាតិស្រឡាញ់វប្បធម៌និយាយក្នុងន័យអីលៀនហួសជាការថាហួសកឡោតហ្នឹងបានតែថាហ្នឹងប៉ុន្តែអាកាយវិការមែនទែនទង្វើមែនទែនមិនដឹងស្រឡាញ់តាណាផងហ្នឹងស្រឡាញ់មែនទែនវាកើតពីការធ្វើវាមិនមែនមកពីការនិយាយទេគាត់នៅឈ្មោះកូនឈ្មោះចៅហ្នឹងលែងដាក់ខ្មែរអស់ហើយអ្នកនៅពេញហ្នឹងឃើញអ្នកល្បីល្បីតារាខ្លះដាក់កូនអត់មានឈ្មោះខ្មែរផងហ្នឹងហើយដល់ idol របស់គេលែងដាក់ឈ្មោះខ្មែរអស់ទៅហើយអាគេអ្នកតាមមិនតាមទាំងអស់ហើយឯណាទៅសម្បត្តិរចនាទៅណាអស់ទៅណាយើងមើលពួកបរទេសគេថាគេមិនប្រកាន់ទេឧទាហរណ៍ដូចអាមេរិកាំងឬក៏អូស្ត្រាលីអីចឹងគេថាមិនប្រកាន់ជាតិសាសន៍ទេប៉ុន្តែពួកគេដែលឆ្លងតាមពីណាមួយពួកគេនៅតែឈ្មោះគេអញ្ចឹង John Kristen អីនៅតែឈ្មោះគេអញ្ចឹងពួកហ្នឹងគេអ្នកបង្កើតច្បាប់ថាកុំអោយរើសអើងក៏ប៉ុន្តែគេមានដែលអាលាយតាមយើងអត់ទេ ប៉ុន្តែយើងអាលេកមួនត្រូវថ្ងៃអាលេត្រូវថ្ងៃអាលេមិនបាច់ស្អីទេរលំនឹងខ្លួនឯងតាណាមួយមិនបានហ្នឹងម៉ែការមួយជនជាតិគេក៏ដាក់ឈ្មោះគេអាឪការជាមួយជនជាតិគេក៏ដាក់ឈ្មោះគេមានស្អីខ្លាំងមួយស្រូបទាញគេបានមួយអត់ផងហ្នឹងហើយតែនិយាយហ្នឹងប្រកាន់ណាប្រពៃណីវប្បធម៌ស្រឡាញ់ខ្មែរតែឈ្មោះខ្មែរលែងហ៊ានដាក់ហើយវប្បធម៌ដែលគេស្រឡាញ់ហ្នឹងរឿងដុតធូបសុំសុកហ្នឹងឯងតែប៉ុណ្្នឹងឯងយន្តកថាអីចឹងទៅអាហ្នឹងឯងគេទុកអារបស់ប្រកួតប្រជែងមួយគេមិនកើតហ្នឹងតោះទៅមុខទៀតនិយាយកន្លែងហ្នឹងក្តៅស្លឹកត្រចៀកអស់ព្រោះអ្នកនៅនេះសិតដាក់កូនឈ្មោះបរទេសអស់ថាកើតនៅនេះទៅអាត្មាក៏មិនថាខ្លះមកពីខ្មែរមកដល់នេះដូរឈ្មោះទៀតអេអាត្មាមកដល់ទៅរៀនគ្រូពិបាកហៅឈ្មោះអាត្មាអ៊ីសានសុខីសុខីយ៉ាប្រាប់គ្រូឲ្យនិយាយត្រូវមានពីណាដេញចេញពីសាលាដោយសារយើងប្រើឈ្មោះខ្មែរទេវាគ្មានទេហើយយើងមិនចេះតែដឹងមិនវាអត់មានខ្លួនឯងសម្រាប់មានមោទនភាពវាទៅជាមោទនភាពឈ្មោះស្តិនអីចឹងទៅ feeling ក្មេងកើតស្រុកនេះអាហ្នឹងវាជារឿងផ្សេងវាស្រុកនេះវាស្រុកកំណើតរបស់ពួកគាត់ទៅហើយបាទសំខាន់យើងមកពីខ្មែរសោះមកដល់លើយើងលែងប្រើឈ្មោះខ្មែរណាវាអីសែកខ្ញុំស្រឡាញ់ជាតិជាតិអីស្រឡាញ់ថែរក្សាតែឈ្មោះមួយមិនបានផងឆេងឡាមូនអាត្មាមិនថាអ្នកមុនមុនទេណាអ្នកមុនមុនវាគ្មានអ្នកប្រាប់អ្នកញោមខ្លះគាត់ថាដែរវាអត់មានអ្នកណាប្រាប់គាត់ពីមុនមកគាត់វាផ្អើលតាមគេដែរអាត្មាមិនថាទេអ្នកមុនគាត់មិនបានគិតឆេងឡាមូននេះសួរថាពេលដាក់បាតព្រះសង្ឃតើយើងឈរអោនឬអង្គុយសំពះបើលោកឈរយើងឈរបង្អោនដែរទៅល្អហើយទម្លាប់ដែលមិនល្អពេលលោកមុនទៅយើងថ្វាយអង្គមហ្នឹងមិនល្អទេវាធ្វើឲ្យស្ទះដំណើរលោកក៏មិនហ៊ានដើរទៅហើយដល់ដើរទៅយើងថ្វាយអង្គមខុសហើយអញ្ចឹងនៅពេលដែលឈរពេលដើរហ្នឹងយើងសំពះគោរពលោកខណៈឈរបង្អោនអញ្ចឹងទៅបានហើយសមគួរហើយកន្លែងខ្លះយើងគោរពពេកទៅវាទៅជាខាតទៅវិញវាអត់ចម្រើនទេបើលោកគង់ឲ្យត្រឹមត្រូវចាំយើងអង្គុយដែរ ដើម្បីបណ្ដុះធនធានព្រះសង្ឃឲ្យមានប្រសិទ្ធភាពហ្នឹងឈ្មោះអីនេះសកិនស័ក្តិសិនស័ក្តិសិន KH ខ្មែរសូមសួរសំណួរថាតើធ្វើយ៉ាងណាដើម្បីបណ្ដុះធនធានព្រះសង្ឃឲ្យមានប្រសិទ្ធភាពហើយមានលក្ខណៈដូចម្ដេចដែលអាចក្លាយជាធនធានព្រះសង្ឃក្នុងពុទ្ធសាសនាហើយខ្ញុំប្រកាសណាបើកសាលាពុទ្ធកៈបង្រៀនព្រះសង្ឃតូចតូចក្មេងៗជាច្រើនណាតែមានព្រះសង្ឃនិងញាតិញោមមួយចំនួនមិនគាំទ្រតើដោយម្ដេចធ្វើដោយម្ដេចដើម្បីឲ្យពួកអ្នកទាំងនោះងាកមកស្រឡាញ់ការអប់រំតំណឹងដែលគាត់ថាមានអ្នកមិនគាំទ្រនេះណាអីគេខ្ញុំកណាបើកសាលាពុទ្ធិកៈសម្រាប់បង្រៀនព្រះសង្ឃតូចតូចជាច្រើនតែមានព្រះសង្ឃនិងញោមៗមួយចំនួនមិនគាំទ្រណាតើធ្វើដូចម្ដេចដើម្បីឲ្យអ្នកទាំងនោះងាកមកស្រឡាញ់ការអប់រំការអប់រំហ្នឹងវិធីជាមានប៉ុន្តែប្រសិទ្ធភាពប៉ុណ្ណានោះវាអាស្រ័យទៅលើសិទ្ធិទៅលើអំណាចទៅលើបញ្ញាការព្យាយាមរបស់យើងហើយតើយើងមានរ៉ូលជាអីនៅក្នុងណាឧទាហរណ៍ដូចជាបង្កើតនឹងត្រឹមតែជាជាអ្នកឧបត្ថម្ភកសាងឬក៏ជាអ្នកដឹកនាំឬក៏ជាគ្រូបរិញ្ញាឬក៏ជាចៅអធិការនៅនឹងបដ ாய் អញ្ចឹងវាអត់ដឹងថាអ្នកសួរនឹងមានតួនាទីជាអីកន្លែងនោះ បើមានតួនាទីជាអ្នកដឹកនាំតែម្ដងវាមិនជាពិបាកទេនៅតែបង្កើនគឺត្រូវធ្វើនយោបាយនិយាយរួមថាធ្វើនយោបាយនយោបាយនេះគឺនយោបាយពន្យល់ពាក្យថានយោបាយគឺជាការចែករំលែកគំនិតដើម្បីឲ្យអ្នកដែលយើងចង់និយាយប្រាប់នោះយល់ពីទិសដៅគោលដៅរបស់យើងធ្វើយ៉ាងណាឲ្យគោលដៅរបស់យើងនឹងបានសម្រេចហ្នឹងហើយអញ្ចឹងដូចបងគ្រូលើកឡើងមិញបើចារិកាអាចារ្យអីគ្រប់គ្រងរឿងហ្នឹងវាមិនពិបាកទេតែពូមេគ្រប់គ្រងទៅហើយប៉ុន្តែក្រៃលោកពូលហ្នឹងមិនគ្រប់គ្រងអាហ្នឹងពិបាកហ្នឹងអញ្ចឹងយើងទាល់តែមានបច្ចេកទេសខ្ពស់ណាស់ដើម្បីចូលទៅបញ្យល់អ្នកទាំងអស់នោះលើសមត្ថភាពណាសមត្ថភាពនៃការបញ្យល់របស់យើងហើយបញ្យល់ហ្នឹងគឺត្រូវប្រើបញ្ញាឲ្យច្រើនភាពឆ្លាតវៃភាពប្រសពឲ្យកិត្តិយសកិត្តិនាមទៅលោកទៅឧទាហរណ៍ថាឥឡូវយើងរៀបជា system ហ្នឹងហើយយើងជាអ្នកបង្កើតនឹងជាគ្រូនៅនឹងប៉ុន្តែក្នុងរៀបជា system របស់សាលាត្រូវដាក់លោកនៅមេអញ្ចឹងទៅជា board ធំអញ្ចឹងទៅជា director ចារិកានឹងជានាយកសាលាទៅភាគច្រើនចារិកាដែលលោកមិនអោយតម្លៃការសិក្សាគឺលោកអត់បានរៀនហ្នឹងអញ្ចឹងចំពោះអ្នកអត់បានរៀនយើងត្រូវបញ្យល់តាមរយៈតាមរបៀបអ្នកអត់រៀនណាអញ្ចឹងបើយើងទៅបញ្យល់លោកតាមរបៀបអ្នកយល់អានឹងយើងអត់យល់វិញណាលោកមិនយល់ពីលោកលោកមិនយល់ពីយើងយល់លោកមិនយល់ពីយើងមានន័យថាយើងក៏មិនយល់ពីលោកដែរចាណាហ្នឹងមកយើងខ្វះខ្វះប្រសពភាពប្រសពអញ្ចឹងបានខ្ញុំកណានឹកឃើញលោកប្អូនមួយអធិស្ឋានម្ចាស់ខ្លួនផងមិនប្រកាសឈ្មោះអីទេកាលទៅលង្កាលោកតាំងពីចេញទៅរៀនហើយដល់ពេលលោករៀនចប់លោកមានគំនិតចង់ទៅជួយនៅវត្តលោកណាប៉ុន្តែពេលលោកជួយទៅមិនបានការគ្រប់គ្រងអីទេទៅជាបច្ចាធិការលោកចំណែនដល់ចំណែនទៅលោកក៏ឈប់ធ្វើទៅហើយលោកបោះពាក្យសម្ដីមួយស្មានតែគេរៀនបានប៉ុណ្ណេះទៅឃ្លានអីអាតំណែងចារិកាហ្នឹងលោកនិយាយចឹងណានិយាយចឹងមកកណាត់ចឹងទៅញាតិញោមអបអរសាទរថាលោកអីចេះៗប៉ុន្តែខ្ញុំណាគិតថាលោកមានកង្វះខាតច្រើននៅខ្វះខាតបច្ចេកទេសមានតែចំណេះតែខ្វះភាពប្រសពកណាជាការពិតណាស់នៅពេលដែលយើងមានចំណេះមានជំនាញមានទ្រឹស្ដីវោហាក្នុងការនិយាយទៅកាន់បរិស័ទអីហើយយើងទៅនៅកន្លែងនោះដែលចារិកាលោកមិនសូវមានឥទ្ធិពលក្នុងរឿងហ្នឹងកាលណាញាតិញោមមកតាក់ទងយើងច្រើនលោកចំណែនហើយធម្មតាទេណាហើយលោកពឹងអីមានពឹងទៅលើតំណែងលោកមួយព្រោះក្រៅពីហ្នឹងលោកអត់មានអីហើយដល់យើងទៅដដើមមុខមាត់អស់ដាច់ប្រជាប្រិយហ្នឹងទៀតអស់ហ្នឹងដល់យើងដដើមមុខវាមិនដដើមទេប៉ុន្តែវាអូតូអូតូមនុស្សទៅរហើយមនុស្សហ្នឹងគឺមេរោគច្រើនណាស់មនុស្សហើយដល់យើងទៅដដើមមុខមាត់អស់ណាមកហ្នឹងជួនកាលលឺពាក្យវត្តយើងតោះតាចារិកាលុបមិនសូវខ្នះខ្នែងអីសោះឧទាហរណ៍អញ្ចឹងណាបើបានមាត់បានកប្រហែលលោកម្ចាស់ធ្វើចារិកាអីអូបែបរីចម្រើនមកនេះអាពាក្យអញ្ចឹងលឺដល់លោកចំលោះហ្នឹងអូអត់កើតទេអញ្ចឹងបើសិនជាបដូរអរិយាបថឧទាហរណ៍ថាលោកមិនចេះច្រើនទេប៉ុន្តែលោកជាចាស់ទុំបើយើងប្រសពនៅក្នុងដើម្បីរក្សាសុខដូចចាស់ថាអាសាច់ជូនខ្លាទើបនៅស្រុកបានកុំភ្លេចក្នុងដូរអរិយាបថឧទាហរណ៍ថាលោកឧទាហរណ៍ថាឥឡូវញាតិញោមមករកលោកអញ្ចឹងបានស្គាល់បានអីពីចង្អៃនាំទៅថ្វាយគុំចារិកាមានប្រាប់មាននោះប្រាប់ទៅឲ្យគេទៅថ្វាយគុំចារិកានេះនេះកណ្អាត្មាអាត្មាបួសមួយលោកតាំងអាត្មានៅក្មេងលោកគ្រូអាត្មាលោកអញឹមខ្ជិបនៅនឹងហើយមានអីទេលោកមើលមិនឃើញថាកូនចៅមកដដើមវាមានតែនាំលៀបនាំសំណាងឲ្យលោកណាឃើញទេណាអានឹងគឺជាភាពប៉ិនប្រសពទិសដៅយើងមិនមែនមកបញ្ចូលលោកទេយើងនោះដើម្បីអាទិសដៅអាការងារអភិវឌ្ឍរបស់យើងនោះណាការអប់រំរបស់យើងនោះបើបានលោកមួយហើយណាឃើញទេអានឹងគឺថាមិនបណ្ឌិតក៏ដោយមនុស្សណាដែលប្រកែប្រើមនុស្សគ្រប់កម្រិតនៃមនុស្សបានអានឹងខ្លាំងជាងបណ្ឌិតជំនាញមានតែជំនាញជំនាញអញ្ចឹងបានភាពប៉ិនប្រសពក្នុងការត្រូវហើយ ចឹងលោកនៅតែប៉ុណ្្នឹងដដែលធិពិតបើយើងមិនជាប់នឹងអាហ្នឹងឲ្យទៅលោកទៅបើយើងពិតថាមិនជាប់ឃើញទេមិនជាប់នឹងយើងឲ្យទៅយើងឲ្យទៅទៀតទៅហើយដល់ឲ្យមានអស់អីវាពុទ្ធថាបើចង់មានត្រូវឲ្យយើងជាខ្លាចបាត់អត់បាត់ទេអញ្ចឹងបានតែនឹងបើទស្សនៈថាឈប់ធ្វើអាហ្នឹងយើងខ្វះទៅរៀនថែមនៅរៀនថែមទៀតរឿងតែបន្តិចមួយឯងឈប់ឃើញទេរឿងបន្តិចមួយឈប់យកតែអាពាក្យមួយណានឹកឃើញអ្នកឯងរៀនបានប៉ុណ្ណឹងមកឃ្លានអីស៊ីមកើតស៊ីមកើតអីអីចឹងអញ្ចឹងខ្ញុំណានិយាយថ្ងៃហ្នឹងរៀងធ្ងន់បន្តិចហ្នឹងយើងនិយាយអញ្ចឹងយើងមើលងាយតំណែងហ្នឹងដោយសារអីតំណែងនៅស្រុកស្រែវាអត់ប្រាក់ខែវាអត់អីអីអញ្ចឹងណាសាក់គេដាក់តែមួយខែ3000មើលសង្ស័យដាក់ពាក្យមុនគេណាប្រាក់ខែតែមួយខែ1000ឧទាហរណ៍ទេមិនទៅតែ1លានទេចុះមួយខែចាយតិកាយើងមើលងាយត្រង់ថាអាហ្នឹងវាអត់ប្រយោជន៍អត់តម្លៃមែនទេមានតម្លៃអាណាមានតម្លៃរបស់វាគឺត្រង់ដែលអាចដឹកនាំមនុស្សកើតតម្លៃរបស់វាតែនឹងមិនមែនតម្លៃអញធំជាងគេតម្លៃអញបានលៀបមែនទេមែនទេបើយល់ពីតំណែងហ្នឹងមិនគួរនិស្សិតទាំងឡាយនិយាយពាក្យហ្នឹងខ្ញុំណាអត់គួរឲ្យលោកនិយាយចឹងខ្ញុំណាសង្វេគអឺកាលអនុសង្វចរៈមួយនៅភ្នំពេញដូចជាព្រះមេគុណខេត្តកពតមិនដឹងទេលោកឡើងហើយកាលហ្នឹងគេឲ្យសមណនិស្សិតពីសារាមរិតហ្នឹងចូលរួមច្រើនដែរណាហើយខ្ញុំណាក៏ទៅចូលរួមដែរអឺលោកពឹងលោកថាលោកចៅលោកចៅលោកប្អូនលោកក្មួយអីហ្នឹងរៀនចប់អីត្រូវសឹកទៅប៉ុន្តែមុនសឹកទៅជួយស្រុកទេសផងស្រុកយើងណាហ្នឹងហើយដូចកណានៅនោះម្នាក់ឯងមើលមិនគ្រប់វត្តខ្លះហ្នឹងអាខ្លះមិនតន់បាត់ធុំក្លិនថ្នោតជូរបួសថ្ងៃហ្នឹងឲ្យធ្វើសក្រាចថ្ងៃហ្នឹងនិយាយគ្នាស្ដាប់វាមិនបានណាលោកវាមានទុកលំបាករបស់លោកមែនលោកចង់ឲ្យអ្នករៀននឹងទៅជួយដល់ហើយមានសមណនិស្សិតមួយអង្គលោកឡើងនិយាយថាអូយគេរៀនដល់នេះអាណាទៅឃ្លានតំណែងសក្រាចចឹងចឹងហើយនិស្សិតសមណនិស្សិតសើចគិលចឹងទៅខ្ញុំណាថាមើលងាយទឹកចិត្តលោកតាដល់ណាលោកនិយាយដោយបេះដូងលោកអត់មាននិយាយឌឺអីចឹងទេត្រូវហើយហ្នឹងអូមកថាអូហ្នឹងឯងធនធានសមណនិស្សិតខ្មែរនិយាយចឹងណាទល់តែហ្នឹងខ្លាញ់ហ្មងឲ្យបានទៅឃ្លានហ្នឹងហ្មងណានិយាយឡើងថាគេរៀនដល់ប៉ុណ្ណេះប៉ុណ្ណេះមានអាណាទៅឃ្លានទេតំណែងចៅដីកាអីអីចឹងឥឡូវបកប្រែពាក្យហ្នឹងមកវិញថាម៉េចមកពីកន្លែងហ្នឹងវាអត់ខ្លាញ់មែនណាបើសិនតែខ្លាញ់មួយខែពី3000ដុល្លារទៅគិតក្បាលទៅមុនគេមែនឯណាទៅពាក្យថាជួយពាក្យថាបេះដូងជាអ្នកជួយចែករំលែកនោះទៅណាទៅចាខ្លួនไปរៀនពីនៅបឋមល្មេល្មក់មកនោះហើយគ្រូនោះឲ្យហ្នឹងហើយយើងនាំគ្នានិយាយទៅអូចាតកាល្ងងល្ងងណាថានោះឲ្យមកពីយើងអ្នករៀនហ្នឹងអនុញ្ញាតឲ្យមានអញ្ចឹងណាអញ្ចឹង being ចាតិកាហ្នឹងអាបូតហ្នឹងវាមិនមែនទល់តែយើងឃ្លានបានយើងធ្វើទេប៉ុន្តែយើងឃើញថាបើមាន role ហ្នឹងយើងវាសនុកដឹកនាំតែប៉ុណ្ណឹងវាមានតម្លៃរបស់វាគឺអញ្ចឹងដូចពពុទ្ធអញ្ចឹងព្រះអង្គគ្មានទៅជាប់ជាមួយពាក្យថាពពុទ្ធហ្នឹងទេប៉ុន្តែគុណសម្បត្តិព្រះអង្គហ្នឹងវាសមជាពពុទ្ធអញ្ចឹងណាមិនអាចស្ថាបនាសាវកកើតហេចាណាហ្នឹងហើយវាមានស្អីចង្រៃហើយបើយើងនាំគ្នាស្អប់ម្នាក់ម្នាក់អ្នករៀននឹងស្អប់រឿងចារិកាស្អប់រឿងការដឹកនាំវត្តអីចឹងហើយសួរថាអញ្ចឹងលទ្ធផលមិនវាមានតែលោកតាអត់ចេះហ្នឹងអត់លោកតាហ្នឹងទៀតមានយកធុងជ្រូកមកដាក់ហ្នឹងសំណាងឲ្យលោកនៅកាន់ប៉ុណ្ណឹងនៅមានចាស់ទុំអីកាន់ប៉ុណ្ណឹងគ្រាន់បានបរិស័ទមកវត្តវាចុះបើលោកសកត់ទៅហើយឬក៏វាមានលក្ខណៈធ្វើការលែងកើតអីចឹងទៅលោកក្មេងៗដែលបួសរៀនហើយអត់ទៅធ្វើវត្តហ្នឹងទៅមិនត្រូវហើយមាននាំហេសឹកទៅធ្វើការដតីអស់ហើយចេញពីណាជ្រកកោនពីណាទៅនឹងបានគ្រូបល័យខ្ញុំណាពោលថាសត្វប្រោខោទុំដើមជ្រៃដើមទុំដើមពោស៊ីទុំដើមពោស៊ីផ្លែជ្រៃហ្នឹងហ្នឹងពាក្យហ្នឹងវាចូលក្នុងបទហ្នឹងដែរត្រូវហើយណាហើយលោកលើកពាក្យមួយទៀតថាតាំងពីលោកចេញរៀនណាចារិកានឹងមិនដែលឧបត្ថម្ភរៀលហ្នឹងអីអីចឹងហើយឯងទៅជួយសោះហ្នឹងចំណែនឯងទៀតតិចតួចខ្ញុំកណាគិតថាទេបញ្ហាមិនមែនលោកតាហ្នឹងទេបញ្ហានោះគឺយើងនឹងតែមកទី1យើងលើកថាលោកតាមិនដែលឧបត្ថម្ភរឿងទៅរៀនប្រកបណាស់វាជាសភាវៈកតិរបស់ធម្មជាតិនឹងចឹងហេតុអីបានជាលោកមិនជួយទៅរៀនលោកយល់តម្លៃនៃការរៀនពីកាលណាបើលោកមិនដែលរៀនផងនោះរៀនផងណាអត់មានផងនោះលោកបើលោកអត់យល់មិនដែលរៀនផងឲ្យយល់លោកយល់ថាម៉េច ឃើញទេ ណា ហើយបើយើងបន្តឲ្យមនុស្សល្ងងដឹកនាំតទៀតចឹងអញ្ចឹងតទៀតតែអញ្ចឹង អញ្ចឹង អញ្ចឹងយើងកែប្រែមិនកើត ហើយធនធានឬក៏កំណត់ធនធានប្រើឲ្យមានប្រសិទ្ធភាពមានមកពីណាបើយើងអ្នកមានធនធានអត់យកទៅប្រើផង អញ្ចឹងយើងទៅបន្ទោសតែអ្នកអត់ដឹងចាអ្នកដឹងនឹងធ្វើម៉េចសំខាន់អាអ្នកដឹងធ្វើម៉េចទេណាដូចសំណួរនេះអញ្ចឹងសួរថាតើធ្វើយ៉ាងណាឲ្យអ្នកមិនគ្រប់គ្រងឲ្យមកគ្រប់គ្រងវិញកុំទៅនិយាយរួចអ្នកអត់គ្រប់គ្រងយើងសម្រួចអ្នកគ្រប់គ្រងយើងមានប៉ុន្មានអ្នកនៅខ្លាំងទៅ ណា ហ៎ដោយព្រះសម្មាសម្ពុទ្ធនឹងត្រាស់ដឹងដំបូងព្រះអង្គទៅសម្រួចអ្នកណាទៅសម្រួចនិគ្រុនទៅសម្រួចអាចែលអត់ទេសម្រួចសាវករបស់ព្រះអង្គសាងតបសាងកម្លាំងអ្នកដែលគ្រប់គ្រងយើងនឹងឲ្យមុតស្រួចទៅបរិចទៅបរិចទៅទៅខ្វល់អីមួយអ្នកអត់គ្រប់គ្រងនោះ ណា ខ្វល់ជាមួយអ្នកគ្រប់គ្រងនឹងខ្លាំងអត់បរិចកម្លាំងអ្នកអ្នកដែលគ្រប់គ្រងដែលយល់គំនិតយើងនឹងបរិចអានោះបរិចអាហ្នឹងដោយពពុទ្ធយើងបរិចតាសាវកបរិចអាណាមានឧបនិស្ស័យក្នុងការស្ដាប់ច្រើនឡើងច្រើនឡើងច្រើនឡើងវាមិនខ្លាំងឃើញទេពីមួយទៅពីយើងនឹងទៅអង្គុយបន្ទោសអត់ប្រយោជន៍ទេអង្គុយបន្ទោសអត់ប្រយោជន៍ទេដូចដូចថាអញ្ចឹងវាមិនដឹងថារ៉ូលតួនាទីរបស់អ្នកសួរហ្នឹងមានតួនាទីជាអីនៅហ្នឹងឯងបើមានតួនាទីជាអាចារ្យធិការមិនពិបាកទេក្នុងតួនាទីប៉ុន្តែត្រូវប្រកាន់សមត្ថភាពក្នុងការធ្វើនយោបាយពយល់ហ្នឹងហើយជាសំណូមពរទូទៅហ្នឹងគឺធម្មទេសនាទាំងឡាយសម្រាប់ធម្មកថាដែលអាចទេសនាបានបកពីការរឿងសួរនរកសួរនរកហ្នឹងមកឲ្យឃើញប្រយោជន៍បច្ចុប្បន្ននេះច្រើនការសាងប្រយោជន៍បច្ចុប្បន្ននេះឲ្យច្រើនហ្នឹងកាត់បន្ថយបញ្ចូលមកពយល់វិញថាហេតុអីបានយើងធ្វើសាលាហេតុបានយើងត្រូវបណ្ដោះមនុស្សអាហ្នឹងធ្វើម៉េចឲ្យមនុស្សយល់អាហ្នឹងវិញអញ្ចឹងបើយើងហ្នឹងយើងអ្នកយល់បរឹងខ្លួនឯងបានផងដឹងទៅបរឹងនរណាបានកុំនិយាយអ្នកអត់យល់និយាយមួយអ្នកយល់សិនទៅនិយាយជាមួយលោកតាដែលលោកចាស់ជរាហើយឲ្យលោកមកធៀបមករៀនសម័យបច្ចេកវិទ្យាឥឡូវនេះក៏ត្រូវទៅមិនរួចដែរហ្នឹងយើងអ្នកយល់អ្នកដឹងគួរតែលើកចំណុចនឹងបន្តិចដាក់ទៅមួយដុំទៅណាខ្ញុំណាលើកឧទាហរណ៍មួយកាលហ្នឹងលើកចំឈ្មោះក៏បានដែរព្រោះជាអតីតកាលហើយសិស្សខ្ញុំណាប្រហែលជានៅចងចាំដែរខ្ញុំណាទៅរៀននៅខេត្តពោធិ៍សាត់ដំបូងណាទៅលោកតាលោកជាអនុគុណផងជាចាតិកាផងហើយលោកឲ្យអ្នកបន្ទាប់ហ្នឹងចាត់ចែងរឿងបុណ្យរឿងទានអីចឹងណាដូច្នេះវាមានការប្រកាន់កាលនោះប្រកាន់លោកក្នុងស្រុកលោកក្រៅស្រុកឃើញទេសមិទ្ធផលនៃអ្នកគ្រប់គ្រងដែលមិនធ្លាប់ទៅរៀនទៅសូត្រគូចេញចង់សឹងតែ100ទាំង100វាប្រកាន់អ្នកមករៀនពីចងាយប៉ុន្តែប្រតិលោកមិនមែនអាក្រក់ទេលោកតាហ្នឹងប្រតិលោកល្អតាប៉ុន្តែសំខាន់អ្នកទីប្រឹក្សាលោកមិនហ្នឹងដល់ចឹងប្រកាន់លោកណាមកពីឆ្ងាយត្រូវមានលុយប្រហែលម៉ឺនកមកតៅមុងប្រទេសខ្លួនឯងអីចឹងទៅហើយដល់លោកហ្នឹងដល់លោកនៅវត្តហ្នឹងអត់ទេកូនស្រុកចង់អាវ៉ាខ្សែមកពីណាបួសក៏កូនស្រុកដែរឲ្យទៅបួសនៅក្នុងនេះជាបញ្ហាមិនមែនលោកអាក្រក់ទេតែបញ្ហាលោកអត់ដែលបត់ពិសោធន៍ដើរទៅរៀនពិបាកមិនលោកអត់ដឹងទេដល់ចឹងលោកគិតថាពលលោកមកពីក្រៅខ្លះមកពីព្រៃវែងខ្លះមកពីតកែវខ្លះមកពីនៃពីណាឆ្ងាយឆ្ងាយឲ្យមកដល់ឲ្យលោកទទួលខុសត្រូវឲ្យអង្គផងលុយប្រហែលម៉ឺនផងអីផងលុយ30000ក៏ពីតើមួយឆ្នាំបញ្ហារស់នៅអត់បានទៅបុណ្យស្មើគេទៀតណាហ្នឹងហើយខ្វះហើយហើយភាគច្រើនកូនស្រុកខ្លះអត់រៀនណាបានពេលទៅបុណ្យរហូតណាហ្នឹងហ្នឹងហើយដល់លោកអ្នករៀនគេគិតថាជាលិះមួយមករៀនមិនមែនលឿងទៅបុណ្យទេឃើញទេហើយជីវភាពលោកអ្នករៀនអត់អាហ្នឹងទៀតវាអស់មិនអស់វិបត្តិសេដ្ឋកិច្ចពេលកំពុងរៀនហ្នឹងហើយវិបត្តិការវិបត្តិការវិបត្តិខ្ញុំណាលើកឡើងខ្ញុំមិនណាធ្វើនយោបាយមួយលោកនិយាយពេលណាឃើញសិស្សលោកបាក់ពេកដល់ចឹងទៅខ្លួនឯងក៏វាអត់ដែរហើយឃើញចឹងមែនលោកមករៀនអត់សូវបានទៅបន់ទៅទៀនអីដល់ចឹងយើងដោះស្រាយថាម៉េចខ្ញុំណាចុះទៅថ្វាយអង្គមចំណេះស្នេហ៍ស្នាលមួយលោកចឹងដេគុណហើយលោកបើកសាលារហូតតាំងពីណាពីណីមកឃើញតែលោកបើកសាលារហូតប្រទេសលោកល្អណា កាន់ថាវាខ្វះបច្ចេកទេសក្នុងការដឹកនាំហ្នឹង technique ណាដល់ពេលខ្ញុំកណាស្វែងគុំលោកថាកណាដេគុណបែបភ្លេចកណាបាត់ទេកាលឆ្នាំ94កណាធ្លាប់មករៀននៅនឹងបានមួយខែអីដែរលោកអូកាលហ្នឹងព្រះអង្គមករៀនហ្នឹងដែរនោះហើយកណាស្គាល់ដេគុណតាំងពីហ្នឹងម៉េះអានេះដើម្បីប្រខិតខ្លួនចូលណាណាតាំងខ្ញុំណានៅណេននោះកាលហ្នឹងនៅណេនណាមករៀនហ្នឹងបានមួយខែហ្នឹងមកប្រែកាពីអីនៅហ្នឹងកណាបើកបិណ្ឌបាតនៅភូមិនេះភូមិនេះនិយាយប្រាប់លោកចឹង តំណាក់តំណង good communication គឺទៅដូចគុណមានគុណសម្បត្តិច្រើនព្រោះតាំងពីមុនកណាមកតាំងកណាមកឃើញដូចគុណបើកសាលាទៅរហូតហើយលោករៀនចេះដឹងច្រើនចេញពីវត្តហ្នឹងណាហើយហើយបានលោកថាបើកយូរហើយតាំងពីមុនកៅអីយ៉ាងណាវាច្រើនមែនកន្លែងហ្នឹងលោករៀនច្រើនមែនប៉ុន្តែខ្ញុំណាអាណិតដូចគុណមួយយ៉ាងលោកដែលមករៀនវាភាកច្រើនមិនសូវដឹងគុណដូចគុណមិនសូវគោរពហើយលោកធ្វើវ៉ែនតាចាមិនចឹងលោកមើលចូលលោកទៅចឹងណាចំកាយវិការលោកថាមិនចឹងខ្ញុំណាគិតថាមិនមែនមកពីដូចគុណទេប៉ុន្តែប្រហែលជាមកពី system មកពីរបៀបនៃការចាត់ចែងបានជាលោកតាមពិតសិស្សមិនសូវគោរពលោកមែនព្រោះចិត្តតែឃើញលំអៀងលោកមើលទៅឃើញតែលំអៀងឃើញការលំអៀងតែលោកអត់មានលំអៀងទេលោកអត់មានទេលោកដូចថាអត់សូវខ្វល់ខ្វាយរឿងហ្នឹងលោកមិនដឹងព្រោះមានអ្នកចាត់ចែងបន្ទាប់ពីលោកមកហ្នឹងតែខ្ញុំណាលើកពីបញ្ហាលំបាកតែដូចសាមណសិស្សអីចឹងលោកមករៀនពីចងាយបើសិនជាយើងធ្វើឲ្យមានភាពស្មើគ្នាដូចគុណនឹងទទួលបានគុណសម្បត្តិច្រើនការគោរពស្រឡាញ់ពីលោកហ្នឹងតែកាលណាមានភាពខុសគ្នាมันខុសពីក្នុងគ្រួសារមួយឲ្យកូនមួយកូនមួយអត់ណាឲ្យអីកណែលើកថាឧទាហរណ៍ដូចជាឲ្យទៅបុណ្យទៅទានស្មើគ្នាអីចឹងណានៅលោកថាហាខែអ្នកមកពីចងាយមករៀនមិនក៏ថាចង់មកបងអានឹងយើងទៅយល់ពីលោកតើយើងទៅនិយាយបានយើងយល់ណាខែមកពីចងាយគេមករៀនដែរមិនក៏ចង់ទៅបុណ្យដែរណាទាំងនិគុណចំណាយល់ពីនិគុណគិតអញ្ចឹងប៉ុន្តែលោកយើងភាកច្រើនសាកូនអ្នកក្រហ្នឹងមកពីឆ្ងាយហើយបើបទពិសោធន៍ខ្ញុំកណានៅស្រុកខ្ញុំណាគ្រូកណាធ្លាប់គិតចេះលោកសុខចិត្តឲ្យលោកមកពីចងាយហ្នឹងបានច្រើនជាងលោកពយល់កូនអ្នកស្រុកកុំឲ្យអន់ចិត្តវិញបុណ្យទានអីអីហ្នឹងសុខចិត្តចាត់លោកពីចងាយឲ្យទៅច្រើនព្រោះលោកពយល់លោកហៅកូនអ្នកស្រុកមកពយល់លោកឯងកុំអន់ចិត្តណាព្រោះក្រុមណែនឯងហ្នឹងម៉ែឪនៅចិត្តឈឺថ្កាត់អីម៉ែឪមកដល់គ្នាមកពីចងាយសហុយមកក៏ច្រើនអីក៏ច្រើនឈឺថ្កាត់អត់ដឹងមានលុយណាទេហ្នឹងលោកពយល់រហូតដល់យើងលះបង់សបាយខ្ញុំណារៀនកាលនោះសបាយពេលលោកមកពីចងាយត្រូវចេញដំណើរទៅអីដើរប្រាប់ញាតិញោមឲ្យប្រគេនបច្ច័យលោកណាខ្លួនឯងមិនដែលគិតទេយើងគិតតែអញ្ចឹងយើងវាធ្លាប់តែគិតអ្នកមកពីចងាយឲ្យច្រើនជាងណានៅហ្នឹងព្រោះនៅហ្នឹងយើងនៅចិត្តម៉ែឪមែនហ្នឹងហើយអត់អីទេអត់មិនអត់បាយប៉ុន្តែខ្ញុំកណាមិនចង់ទៀមទាអញ្ចឹងសូមឲ្យតែស្មើគ្នាទៅហើយកណាធានាពីថ្ងៃហ្នឹងទៅធានាថាសិស្សទាំងអស់នឹងគោរពដូចគុណហ្នឹងអញ្ចឹងមិនពិបាកនិយាយខ្ញុំណាធានាព្រោះខ្ញុំណាមុនទៅនិយាយមួយលោកកណានិយាយមួយលោកលោកឲ្យអស់កូនសិស្សឲ្យអស់ត្រូវគោរពប្រតិបត្តិលោកមិននឹងតាំងពីនឹងមកការគោរពរបស់លោកចំពោះចារិកានឹងវាខុសមុនមែនណានឹងមិនចងេងចងាងពេលលោកនិយាយខុសគុំសើចចំអកនឹងញ៉ៃញ៉ៃអានឹងយើងយើងវឹកហាត់ទាហានយើងសិនថាចរចាហ្នឹងហើយតើយើងបានអានឹងមកតើយើងមានអីយ៉ាបត់មិនមួយលោកណាព្រោះជួនកាលលោកមិនបានរៀនបានសូននិយាយទៅកូនសិស្សខ្លះចេះសើចចំអកអីចេះចោះណាអានឹងសិតតែជារឿងដែលអ្នករៀនមិនគួរទេទោះបីលោកនិយាយខុសលាយត្រូវអីចង់ទូលទូមែនទេមិនបាច់សើចចំអកដែរអានឹងចលឹះបើរបស់យើងតាហ្នឹងណាណាពាក្យចំអកលក់លុយសើចឌឺអីហ្នឹងសិតតែរឿងអាក្រក់ទេតែរឿងណាអសិលធម៌ត្រូវហើយអញ្ចឹងតាំងពីហ្នឹងមកលោកតាអញ្ចឹងព្រះអង្គអ្នកចាត់នងកណាក៏មិនដឹងកណាក៏គិតថាយើងចាត់ទៅខ្លាចខាងនោះគេអន់ចិត្តអីចឹងគ្រាន់តែប្រាប់ប៉ុណ្ណឹងថាអីចឹងចាំមើលចាំប្រាប់គេឲ្យចាត់ប៉ុន្តែវាអត់ work វាអត់ work ទេទៅទីផុតកណាក៏សម្រេចចិត្តថាគេស្អប់ចុះធ្វើឲ្យលោកតាឃើញសិនកណាសុកចិត្តយកអារ៉ូលហ្នឹងចាត់ហ្មងដាក់លិះហ្មងកូនស្រុកកូនស្រែកូនពីណាអីដាក់លាមលេខរៀងឯងតែចឹងវាស្មើគ្នាប៉ុន្តែទាហានយើងហាត់ហើយយើងប្រាប់ត្រូវគោរពលោកតាថាវាជាគុណសម្បត្តិលោកតាមិនមែនកណាហ្នឹងណឲ្យសិស្សទាំងអស់ឃើញគុណសម្បត្តិលោកតានេះជាបតីរបស់លោកតាដែលមិនលំអៀងឃើញទេអានេះយើងមិនអាចត្រឹមតែចេះចំណេះផ្ដល់ឲ្យសិស្សទេត្រូវចេះអានយោបាយដោះស្រាយវាអញ្ចឹងទៀតបានវាអត់កើតរួមតំណាក់តំណងកម្មហ្នឹងយើងឲ្យកិត្តិយសទៅលោកទៅណាឃើញទេ វាមានបានបាត់របស់យើងឯណា លោកវាត្រូវបានអញ្ចឹងផងតាមហ្នឹងបើប្រតិលោកមិនឲ្យបើកមានណាបើកកើតសាលានោះត្រូវហ្នឹងវាវាពាក់ព័ន្ធសិលវិធីសិល្បៈវិធីនៃការចរចាហ្នឹងអត់បាត់ទៅណាទេឲ្យទៅអាសាច់ជូនខ្លះទៅនៅស្រុកបានចាស់ចាស់និយាយចឹងប៉ុន្តែមិនមែនជា trick មិនជាអីវាជាបេះដូងរបស់យើងយើងចង់កែប្រែអញ្ចឹងវាត្រូវមានពេលខ្លះក្តៅតិចបត់បែន flexibility ហ្នឹងគឺត្រូវមានហ្នឹងហើយអញ្ចឹងបានវា depend វាអាស្រ័យថាតើស្ថានភាពនៅហ្នឹងរឿងអីមកពីរឿងអីវាអត់មានលើសពីភាពប៉ិនប្រសប់និងបញ្ញាក្នុងការដោះស្រាយទេណាណាហើយរឿងហ្នឹងបើយកទៅដោះស្រាយកន្លែងផ្សេងក៏មិនប្រកាសតែជោគជ័យទេត្រូវមើលមនុស្សហ្នឹងថាត្រូវដោះស្រាយមិនអាហ្នឹងវាលើការយើងមើលឃើញម្នាក់ម្នាក់កណាហ្នឹងប៉ុន្តែសំខាន់គឺ never give up ហ្នឹង persistence never give up កុំលះបង់ផ្លូវព្រោះថាទៅហ្នឹងបើថាទៅត្រង់កើតវៀងតិចទៅវៀងកើតខ្សែពួរទៅពួរកើតទៅក្បូនទៅព្យាយាមហ្នឹងហើយព្យាយាមទុនប៉ុន្តែកុំទុនជ្រាយទុនដូចទៅស័រដាក់មកភឹងមកទុនមែនប៉ុន្តែដកវិញងើបវិញហ្នឹងកុំរឹងដូចអាបត់អត់កើតកុំរឹងរឹងមកប៉ុន្តែក៏រឹងដូចទៅស័រដែរដូចយើងមើលផ្ទះនៅជប៉ុនអញ្ចឹងគេធ្វើអាសង្សើអាសម្រាប់ទទួល earthquake អាជួយផែនដីនឹងពេលនេះវាញ័រអញ្ចឹងមិនរឹងកព្រឹសទេតែរឹងកព្រឹសបាក់ចឹងបានលើកគេលើករឿងស្អីដើមស្បូវនៅចិត្តមាត់ស្ទឹងហើយនឹងដើមឈើអាដើមឈើខ្ពស់គេមើលងាយណាហ្នឹងអូអានេះទៀបទូចកុំមករាប់អានអញនេះគេលើកឧទាហរណ៍ដកខ្យល់ព្យុះវូមកអាស្បូវដាស់ហើយនឹងវារៀបទៅតាមខ្យល់ចឹងដល់ពេលអស់ខ្យល់វាងើបឡើងវិញអាដើមឈើនោះដួលបាសយើងចងាងវាធំណែកុំធំកុំរឹងដូចដើមឈើដូចបត់មិនបានអញ្ចឹងនោះហ្នឹងអញ្ចឹងបើយើងអាចបត់បែនតាមកលៈទេសៈមិនមែនកលិចកលុចទេមិនមែនរឿងកលិចកលុចទេគឺចេះបត់បែនតាមស្ថានភាពតែប្រើបញ្ញាដោះស្រាយម៉ោងយើងដូចជាដល់ហើយមានអីសរុបបញ្ចប់បន្តិចដានណែតខ្ញុំកណាសពថ្ងៃពិបាកចិត្តកូនធ្វើបាបហើយជាតិមុនទៅខ្ញុំជាពាក់អីទៅមិនដឹងទេអាហ្នឹងជាតិមុនតែរសជាតិណាវាដោះជាតិហ្នឹងយើងចង់ទទួលទាត់មួយជាតិមុនបានទេដូចអាត្មាហ្នឹងត្អូញដែរត្អូញមានរឿងត្អូញដែរឥឡូវហ្នឹងមកត្អូញទៅអាត្មាកាលពីមុនមិនដឹងធ្វើកម្មអីបានមិនបានកម្ពស់1.8ម៉ែត្រគេឲ្យទៅជាតារាច័ន្ទចៅទៅអត់ជាយករឿងទៅបើរឿងអន់ចិត្តបើយើងតែមិនព្រមវាអន់ចិត្តគ្រប់តែរឿងហ្នឹងហើយមួយយ៉ាងទៀតភាកច្រើនតែយើងចេញមកអញ្ចឹងអាត្មាមិនថាយ៉ាងម៉េចទេបើខ្សែគប់ត្រូវអាចមានពន្លឺតែខ្សែគប់អត់ត្រូវអស់លុយច្រើនច្រើនទៀតឡាព្រោះយើងសង្ស័យតែជាតិមុនវាខ្វះបុណ្យអញ្ចឹងទៅអាចទៅរយនេះឯណោះរលើករាសីមិនឲ្យវាខ្ពង់ខ្ពស់ឲ្យវាតដែតអីចេះចុះទៅលោវារាសីខ្ពស់ទៅនិយាយទៅកូនវាស្ដាប់អីចេះចុះទៀតឡាបើគ្មានទេណាម្ចាស់សំណួរថាអតីតកាលវាជារឿងអតីតកាលកុំយកបូកជាមួយនឹងបច្ចុប្បន្នហ្នឹងហើយតាមពិតវាអត់មាន connect គ្នាអីបន្តិចទេទោះបីវាធ្លាប់មានក៏ដោយវាអត់មាន connect គ្នាអីបន្តិចទេណាទាំងដែលយើងក៏ភ្លេចអស់ហើយអត់មានចាំអីទេហើយក៏គ្មាននរណាម្នាក់ចាំរឿងរបស់យើងដែរអញ្ចឹង let it be អានឹងអតីតកាលនឹងវាស្អីក៏ស្អីទៅចង់មកពីប្រអិនក៏មកទៅចង់មកពីនរកក៏មកទៅចង់មកពីណាក៏មកទៅប៉ុន្តែរឿងដែលត្រូវដោះស្រាយគឺរឿងរាល់ថ្ងៃហ្នឹងអញ្ចឹងណាហ្នឹងហើយបើយើង ពីមុនធ្លាប់តែស្ដាច់មែនជួនកាលដឹងជាតិទៅអូពីមុនអញស្ដាច់មិនពិបាកចឹងសោះតាណាគេបំរើអីចេះចោះឥឡូវមកកើតអត់ស្ដាច់ធ្វើការងារខ្លួនឯងពិបាកណាស់ឃើញទេវាមានយកស្អីសบายចិត្តពីស្ដាច់ហ្នឹងមកស្ដាយតែអាហ្នឹងឯងស្ដាយតែអាបាត់ហើយណាស្ដាយតែអាបាត់ហ្នឹង No let it be let it go មិនក៏មិនទៅអញ្ចឹងបច្ចុប្បន្នហ្នឹងទោះបីអតីតកាលយើងសាងអីក៏វាអីទៅព្រោះវាកែអត់កើតកែអត់កើតអញ្ចឹងវាមានតែសិក្សាអំពីដំណើរជីវិតហ្នឹងទទួលស្គាល់ការពិតហើយដើរទៅទៀតរឿងវិថីរបស់យើងហ្នឹងអញ្ចឹងដូចជិះកង់អញ្ចឹងអែនស្តែនគាត់ថាដំណើរជីវិតរបស់មនុស្សដូចជិះកង់អញ្ចឹងតែឈប់ដួលតែលែងប្រឹងដួលណាប៉ុន្តែនឹងត្រឹមតែដួលទេបើអាត្មាធ្លាប់លើកឧទាហរណ៍ពីមុនហ្នឹងអាត្មាថាដំណើរជីវិតរបស់យើងដូចអុំទូកបច្រាស់ខ្សែទឹកពេលយើងឈប់អុំមិនមែននៅដដែលទេមិនមែនដួលនៅនឹងមិនមែនត្រឹមតែលិចនៅនឹងទេវាថយក្រោយទៀតវាអន់ជាងមុនទៀតវាថយក្រោយទៀតដួលក្លាប់កាប់ខ្នាមកក្រោយជីវិតអញ្ចឹងឯងវាមិនសំខាន់តើយើងអុំពីចងាយមកហ្នឹងឆ្លងកាត់ជ្រោះប្រមាណវែងផ្លូវប៉ុណ្ណាអត់សំខាន់ទេអាហ្នឹងសំខាន់រកផ្លូវឲ្យត្រូវទៅមុខទៀតអាងវែងមកហើយហ្នឹងវែងចោះអត់អីទេឲ្យតែឥឡូវមិនតាន់ស្លាប់អញ្ចឹងត្រូវទៅរកផ្លូវត្រូវដើម្បីទៅរកគោលដៅដែលយើងចង់ទៅនោះកុំនៅស្ដាយទៅអូយអញបើកុំតែខុសផ្លូវកុំអីមិនវែងយូរអញ្ចឹងអូអាហ្នឹងហើយសំខាន់ឥឡូវនេះត្រូវធ្វើអីត្រូវរៀនអីទៅមុខទៀតអញ្ចឹងណាឃើញទេខ្សែជីវិតរបស់យើងដូចគ្នាចឹងសូម្បីតែយើងពេលយើងងូតទឹកក្នុងស្ទឹងយើងអត់ដែលបានងូតទឹកដែលទឹកហូរអាទឹកស្ទឹងហូរឬក៏យើងងូតទឹកអា shower អាទឹកផ្កាឈូកដែលយើងងូតហើយអត់មានត្រង់យកមកងូតវិញណាដំណើរជីវិតយើងអញ្ចឹងចឹងទឹកដែលវាមកប៉ះយើងហើយវាហូរទៅបាត់ហើយទៅចូលក្នុងលូបាត់ហើយវាមិនសំខាន់ថាយើងប្រើទឹកអស់ច្រើនអស់តិចអស់លុយច្រើនទឹកនឹងទៅហើយតែនៅរំអុកស្ដាយអានឹងអត់ប្រយោជន៍ទេបានតែកើតទុកមួមងអិនអំពើសំខាន់យើងដឹងថ្មីថាអូបើបើខ្លាំងពេកវាអស់ទឹកច្រើនអញ្ចឹងលើកក្រោយយើងទៅសន្សំចៃសន្សំចៃជាមួយទឹកណាមិនមែនសន្សំសន្ចៃជាមួយនឹងអាទឹកដែលវាអស់ហើយនឹងទេ No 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 បាត់ក៏ប៉ុន្តែវាគ្រាន់តែជាបទពិសោធន៍ថាអូកាលណាយើងបើខ្លាំងពេកអញ្ចឹងទៅវាអស់ទៅទឹកអិនអំពើយើងបើកល្មមល្មមក៏វាងូតបានដែរតែយើងត្រូវ enjoy ត្រូវរីករាយជាមួយនឹងទឹកដែលមកថ្មីមិនមែនទឹកដែលអស់ហើយទេអញ្ចឹងអាជាតិមុននឹងស្អីក៏ស្អីទៅចង់ស្អីក៏ស្អីទៅចង់ធ្លាប់សម្លាប់ម៉ែក៏សម្លាប់ទៅចង់ធ្លាប់សម្លាប់យៈក៏សម្លាប់ទៅអានឹងវាហួសហើយដូចទឹកអញ្ចឹងវាចូលទៅក្នុងលូហើយវាទៅហើយអត់មានជារឿងអីដែលយើងទៅស្ដាយវាកើតទេអត់ទេតែវាបានជាមេរៀនគ្រាន់តែបានជាមេរៀនទេបើពីមុនធ្វើមិនត្រូវឥឡូវធ្វើឲ្យត្រូវអញ្ចឹងបានអាត្មាមើលមនុស្សយើងអត់ចេះយកអាបទពិសោធន៍ដែលកន្លងហើយយកមកធ្វើជាមេរៀនទេអ្នកខ្លះអត់ចេះឆ្នៃហ្មងណាអត់ចេះឆ្នៃបើថាទទួលឥទ្ធិពលអាក្រក់ពីគេទទួលមកទាំងអស់ហ្មងអត់មានកែច្នៃថាអានឹងវាមិនល្អកុំធ្វើតាមអីអត់អាត្មាខ្លួនឯងមួយនិយាយមួយក្មេងម្នាក់ថ្ងៃមិញមកនិយាយរឿងនឹងប្រាប់គាត់ជួនកាលយើងគិតថានឹងត្រូវតែរឿងខុសសោះយើងទៅគិតថាត្រូវមកកាលនោះនៅក្មេងមែនទែនអាត្មានៅចាំធម្មតាញោមប្រុសញោមស្រីគាត់បង្រៀនតាំងពីក្មេងមកឲ្យពេលហូបបាយពិសាបាយជាមួយចាស់ទុំឯងយើងបត់ជើងអង្គុយបត់ជើងយ៉ាងហ្នឹងជាការគោរពចាស់ទុំហើយចេះឡើងថ្នឹកអញ្ចឹងមកណាជាសុជីវធម៌ក្នុងការរស់នៅមួយចាស់ចាស់ហើយស្រាប់តែអាត្មាមិនងាយទេមិនងាយទៅហូបបាយផ្ទះគេប៉ុន្តែវាជៀសមិនរួចដោយសារទៅរៀននៅឆ្ងាយមានផ្ទះអ៊ំសាច់ឆ្ងាយទៅហូបបាយផ្ទះគាត់ម្ដងខុសពីផ្ទះដែលអាត្មានៅរាល់ថ្ងៃនោះទៅហូបបាយផ្ទះគាត់នឹកឃើញការកូនគេទៅលេងផ្ទះឯងកូនអ្នកផ្សេងឯងគេទៅដល់គេអង្គុយប្រឈរជង្គង់ចេះហូបបាយយើងគិតថាធ្វើឲ្យត្រូវអូភ្ញៀវសង្សារគេអង្គុយអញ្ចឹងឯងនេះធ្លាប់តែបត់ជើងហូបយ៉ាងល្អតាំងពីយូរមកហើយណាអត់ព្រមធ្វើអញ្ចឹងលេងអង្គុយប្រឈរជង្គង់ហូបអញ្ចឹងដល់ហើយទៅជុំអញឈួតទេកូនគេសើបត់ជើងហ៎ឯងប្រឈរជង្គង់តែម្នាក់ឯងអញ្ចឹងបានអាត្មា reflect មកវិញថាអមានពេលខ្លះអាការដែលយើងគិតថាត្រូវនោះវាអត់ត្រូវទេ ហើយជួនកាលយើងទទួលឥទ្ធិពលមកពីគេនឹងយកមកទាំងអស់អត់យកមកឆ្នៃឧទាហរណ៍គេនិយាយថាអីស្លឹកឈើជ្រុះមិនឆ្ងាយពីគល់អ្នកខ្លះឪពុកម្ដាយនឹងជេរបចោកូនកូននោះអត់ចេះឆ្នៃអាហ្នឹងឯងជេរបន្តដល់មានកូនជេរបន្តទៀតជេរបន្តទៀតអត់ចេះឆ្នៃអញ្ចឹងបានអាត្មានៅតែកោតគំនិតលោកឪពុករបស់អាត្មាគាត់មិនបានរៀនខ្ពង់ខ្ពស់គាត់មិនកើតនៅក្នុងតកូលខ្ពង់ខ្ពស់ជាតកូលអ្នកស្រែហើយជីតាអាត្មានឹងបកែជេរទៀតតស្វឹងជេរតសានតសានហ្នឹងហើយពេលគាត់ពេញកន្លោះអីទៅគាត់ចង់បដៅកូនអាស្ងាត់ស្ងាត់អត់បដៅទេឲ្យតែមានកំមុំកំមុំមកជេរមកជេរឲ្យញោមថាឪចង់ជេរចង់ស្ដីចាំគេទៅបាត់អស់ហើយផ្ទះគាត់នោះមានអាស្រះទឹកស្រីស្រីមករែកទឹកនោះគាត់ខ្មាស់គេថាប៉ុណ្ណឹងគាត់ជេរកាន់តែខាងអើអញជេរហើយអញ្ចឹងឲ្យឯងវាចេះខ្មាស់គេឲ្យឈប់ធ្វើគាត់យកអាបទពិសោធន៍ហ្នឹងណា completely wrong គាត់ថាអានឹងខុសទៅទេនៅពេលដែលអញមានកូនអញអត់បដៅកូនអញម៉ាក់អញ្ចឹងទេគឺដូរ100ដឺក្រេមកអញ្ចឹងបានអាត្មាតាំងពីក្មេងដល់ធំរហូតមកបួសទៀតមិនដែលលឺញោមប្រុសបចោអាត្មាម៉ាត់ទេអត់ទេអត់តែមកកាន់តែមានរឿងធំក៏កាន់តែញញឹមហើយតែញញឹមមានរឿងអត់មានទៅបចោដេញអីទេគាត់ដូរចេញមកហើយគាត់រស់នៅក្នុងសង្គមគឺវ័យប្រពន្ធគឺបចោប្រពន្ធហើយគាត់តាំងចិត្តទៀតតែអញយកប្រពន្ធបើសិនជាលើកដៃវ័យប្រពន្ធតែម្ដាយបចោប្រពន្ធតែមួយម៉ាត់មិនដឹងយកគ្នាទៀតធ្វើអីទេព្រោះការស្រឡាញ់យើងថ្នាក់យើងថ្នមនឹងឲ្យដល់បចោហើយនឹងអោបគ្នាទៀតមិនគាត់ថាអញ្ចឹងហ្នឹងពាក្យគាត់គាត់ថាដល់បចោមាត់រាល់ថ្ងៃនឹងអោបគ្នាមិនហើយបើវ័យឲ្យស្លាកស្នាមមិនដឹងទៅមិនទេកុំយកគ្នាទៀតទេគាត់ធ្វើបាន commitment របស់គាត់គាត់ធ្វើបានមិនមែនទ្រាំទេដោយការគាត់យល់ហើយគាត់ឆ្លាតក្នុងការអប់រំកូនអីអីចឹងមានវិធីសាស្ត្រនៅផ្ទះចិត្តនឹងសអ្នកផឹកហើយវ័យកូននឹងធៀងថ្នោតក៏មានដែរខឹងប្រពន្ធយកបថៅគប់កវែងប្រពន្ធក៏មានដែរហើយនៅក្រោមផ្ទះឃើញអ្នកផ្ទះនៅជិតខាងចឹងគាត់សម្រានលេងចឹងទៅគាត់ថាអូនណាមើលមិនដែរបើបានឪពុកអញ្ចឹងគាត់ថា no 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 ហើយបានគាត់ថារឿងចឹងចឹងឪចេះទាំងអស់អាបចោចឹងក៏ឪចេះចង់ឲ្យឪខ្លាយជាមនុស្សចឹងអត់អត់ទេអត់ទេសុកចិត្តឲ្យវ័យចុះទេអាវ័យដូចរាល់ថ្ងៃហ្នឹងឪក៏វ័យដែរប៉ុន្តែអាវ័យធៀងថ្នោតឲ្យគេដឹងអញ្ចឹងក៏ឪចេះទៀតទេអត់ទេអាហ្នឹងក៏អត់ដែរខុសត្រូវអីនិយាយស្ងាត់ស្ងាត់ចាស់ហ្នឹងគាត់ថាអាហ្នឹងវាស្រេចលើកូនដែរបើកូនចង់បានឪពុកបែបហ្នឹងឪតាមសំណូមពរបានប៉ុន្តែបើកូននិយាយស្ដាប់គ្នាបានពុកមិនអោយអាហ្វមឪពុកបែបហ្នឹងទៅកូនទេឃើញទេចឹងពាក្យថាមេរៀនដែលយើងអាច copy ពីស្អីដែលនៅជុំវិញខ្លួនមិនមែនទល់តែល្អអាអាក្រក់ហ្នឹងក៏ជាមេរៀនដ៏ល្អដែរដែលយើងមិនធ្វើតាមវាដែលយើងគិតថាវាខុសប៉ុន្តែច្រើនណាស់ពុកម្ដាយខ្លះហ្នឹងជួនកាលជេរកូនខ្លួនឯងអញស្អប់អាកពូចឯងណាកពូចណាគេគាត់អ្នកបង្កើតសោះហ្នឹងហ្នឹងចិត្តខឹងរបស់គាត់ហើយសួរពាក្យហ្នឹងវាចេះពីណាគាត់ចេះពីម៉ែគាត់គាត់ចេះពីឪគាត់ចេះពីមីងគាត់គាត់ copy យកមកទាំងអស់អាមេរោគប្រហែលគាត់ copy មកទាំងអស់ដល់ទៅវាហឹង្សានៅក្នុងគ្រួសារនោះកូនស្ដាប់លែងបានអញ្ចឹងនៅពេលដែលយើងអប់រំកូនមិនបានជួនកាលវាមិនមែនមកពីកូនសុទ្ធទេវាអាច something wrong វាអាចមានអ្វីមួយយ៉ាងនៅក្នុងការអប់រំរបស់យើងពេលតិចតិចយើងអត់ចេះនិយាយមួយកូនដល់ពេលខឹងមិនយើងបចោហ្មងលទ្ធផលវាអត់ល្អទេព្រោះអាត្មាធ្លាប់នៅជាមួយញោមអាត្មាអ្វីដែលមានប្រសិទ្ធភាពបំផុតគឺពេលអត់ខឹងពេលគាត់អត់ខឹងនឹងគាត់យកមកនិយាយមនោចេតនាថាស្ដាប់មួយម៉ាត់ចាំមកអាយុមកអាយុពាក្យគាត់មានអាត្មាសឹងតែចាំទាំងអស់មិនបាច់និយាយពីរដងនិយាយតែម្ដងម្ដងតែបើនិយាយសម្លុតនិយាយកំហែងខ្លាចតែពេលយើងខឹងហ្នឹងពុកខ្លះម្ដាយខ្លះខឹងបចោបចោកូនដឹងណាម៉ែតែប៉ុណ្ណាក៏គាត់គាត់បាត់ខឹងទៅឡើងអីឃើញទេគេស្គាល់ចិត្តដល់តែមនុស្សអត់សំដែងការខឹងឲ្យឃើញនេះនឹង quiet but powerful ស្ងប់ស្ងាត់ទេប៉ុន្តែមានអំណាចមានពេលខ្លះមានភ្ញៀវមកអីគាត់គ្រាន់មើលមុខយ៉ាងសម្ងាត់មិនបាច់មើលសម្លក់ឯណាគាត់ញឹមញឹមគាត់ក្លែកមើលហើយក៏ហើម នេះក៏ញឹមប៉ុណ្ណឹងដឹងមកមានចាំបាច់ឯងចេះអញ្ចឹងហើយអ្នកខ្លះទៀតនិយាយពីបដៅកូនបដៅប្រអួតគេអត់មានភ្ញៀវអត់វាយកូនទេមានទាំងអស់ក្នុងសង្គមអាត្មាដឹងព្រោះរស់នៅសង្គមអាត្មាមានកើតពីលើមេឃណាដឹងតែរឿងហ្នឹងហើយវាអត់មានប្រសិទ្ធភាពទេរឿងចឹងចឹងអញ្ចឹងជាការឆ្លើយតបទៅសំណួរនេះកុំគិតអារឿងជាតិមុនធ្វើអីត្រូវគិតថាបច្ចុប្បន្នត្រូវធ្វើអីនេះទៅជាដំណោះស្រាយរដ្ឋធីតាមេរៀនព្រះអភិធម្មទី20សុំទី20ជួយដាក់មេរៀនព្រះអភិធម្មជាមេរៀនទី20ផងចាស់គ្រូពន្យល់រួចហើយតែអត់មានមេរៀនដូចមេរៀនទី1ដល់ទី19ទេនឹងចាំមើលចាំឲ្យក្រុមការងារគាត់មើលបាទសៀងលីណៃណៃណៃពិធីបោះបាយបិណ្ឌមិនចាំបាច់តែយើងគ្រប់គ្នាត្រូវធ្វើទេមែនទេហ្នឹងហើយបើសួរអាត្មាសួរអាត្មាធ្វើអត់អត់ហើយអាត្មាដែលបរៀនបងប្អូនកូនក្មួយពុកម្ដាយអាត្មាឲ្យទៅធ្វើទេអត់ដូចគ្នាទៅពីមុនគាត់ធ្លាប់ធ្វើមិនដឹងទេប៉ុន្តែតាំងពីគាត់យល់តាមធម៌មកគាត់ឈប់ធ្វើអស់ហើយកាលណាពិធីចំពោះអ្នកស្លាប់ច្រើនពេកអាត្មាគិតថាធ្វើឲ្យយើងคล้ายទៅជាមនុស្សអត់ចេះអាណិតអាសូរគ្នាអាត្មាគិតណាព្រោះអីព្រោះវាភ្ជាប់ដោយពាក្យកុហកនៅនឹងថាបើមិនទៅបោះបាយបិណ្ឌទេប្រែតមករមមិនឃើញដាក់ប្រាសាឃើញទេអញ្ចឹងសួរថាទៅនឹងដោយចិត្តបុណ្យឬក៏ចិត្តភ័យចិត្តភ័យហ្នឹងទៅនឹងដោយជឿខុសថាប្រែតហ្នឹងទៅបោកក្បាលនឹងពហិមែនហ្នឹងមកធ្លាប់សូត្រតាមគេដែរព្រឹកស្មូតហ្នឹងវាមិនយល់កាលហ្នឹងយូរជិត20ឆ្នាំហ្នឹងប្រែតបោកខ្លួនក្បែរពហិរងទុកវេទនាស្អីស្អីជាតាកុហកផ្សំទៅអញ្ចឹងដល់ពេលអ្នកទៅមានទៅដោយយល់ដោយសទ្ធាណាវាអត់បើទៅបានស្ដាប់ធម៌ស្ដាប់អាទៅវាអត់ផងទៅរហងៃទៅបោះខ្លាចតែប្រែតជេរហ្នឹងបើក្មេងៗកន្លោះកមុំទៅបោះទៀតទៅញ៉ែតែគ្នាហ្នឹងបោះគប់ដាក់គ្នាពេញហ្នឹងប្រឡាក់វត្តពេញហ្នឹងរកចំណេញវាមិនឃើញបើអ្នកបង្កើតពីមុនគាត់មិនមែននៅក្នុងន័យអាញ៉ែគ្នាចឹងទេវាអាចជាន័យផ្សេងនៅស្រុកថ្មឃើញគេធ្វើដែរប៉ុន្តែឥឡូវនេះវាអត់ចឹងផងប្រឡាក់ពេញទៅវត្តយើងកែប្រែអាហ្នឹងយើងរៀបចំឧទាហរណ៍ថាណាចង្ហាន់ប្រសង់យើងប្រគេនប្រសង់ទៅបើយើងគិតថាចង់ឲ្យមនុស្សកំសត់ទូរគតយើងរៀបចំឲ្យស្អាតស្អាតជាកញ្ចប់កញ្ចប់ឲ្យមនុស្សក្រីក្រទូរគតអាគិតថាល្អជាងទៅបោះអាបាយបិណ្ឌហ្នឹងហ្នឹងយើងចូលចិត្តទៅឲ្យអាមនុស្សមើលមិនឃើញហ្នឹងអារបស់មើលមិនឃើញហ្នឹងរបស់មើលឃើញមនុស្សស្រីឃ្លាននៅតាមផ្លូវយើងមិនឲ្យជាងកាលមរៈមរៀលអីក៏មិនឲ្យអាហ្នឹងឯងដែលពិធីកម្មទាំងឡាយហ្នឹងធ្វើឲ្យមនុស្សទៅជាមនុស្សចិត្តកំណាចទៅជាមនុស្សចិត្តសាហាវ ដោយសារអីដោយសារឲ្យអីសាធ្នូមកវិញពិធីកម្មសាធ្នូតាសែនព្រេនអីចឹងនេះធ្នូរហូតតែសែនហើយសុំមកវិញសែនហើយសុំវិញតើឯណាដែលលះបង់នោះវាអត់ណាវាអត់មានបរិញ្ញាឲ្យមនុស្សចេះលះបង់អីទេអត់នឹងប៉ុនដូចគេថាគេមានសេរីភាពក្នុងការជឿសេរីភាពក្នុងការធ្វើធ្វើទៅមានលុយថ្មអីប៉ុន្តែនិយាយសម្រាប់តែអ្នកណាដែលមានបនិស័យអាចស្ដាប់បានទៅក៏ចេះគិតទៅមើលដូចជាអ្នកយល់ធម៌ប្រមាណឯតាំងគាត់យល់គាត់ចំណេញរហូតហ្នឹងគាត់មានដែលខាតណាគាត់មានដែលទៅអស់លុយអារបស់អត់ប្រយោជន៍នឹងទៀតណាអត់ផងហ្នឹងហើយចំណេញអ្នកណាចំណេញគាត់ហ្នឹងវាមិនចំណេញអាត្មាអីចំណេញគាត់ខ្លួនឯងហ្នឹងញាតិញោមខ្លះគាត់មកគាត់ថាតាំងយល់ធម៌មកគាត់ចំណេញចំណេញពេលវេលាចំណេញលុយកាក់ភ្លឺថ្លាផ្លូវចិត្តហើយនឹងមិនចំណេញគាត់មានភ័យអីទៀតរហូតដល់ញោមខ្លះគាត់ការកូនគាត់ឈប់រស់ស្អីមើលគាត់ថាតើកូនជីវិតគង់ងាប់ទេនេះដល់ថ្នាក់ប៉ុណ្ណឹងប៉ុណ្ណាអាត្មាអស់ចាក្នុងចិត្តហ្មងណាមិននឹកស្មានថាគាត់អាចមានណាពូជនៃសម្មាទិដ្ឋិកើតឡើងអញ្ចឹងគាត់ហ៊ានថាស្អីមិនមែនរឿងមែននេះទេណាគាត់ច្បាស់ក្នុងចិត្តមកគាត់ភ្លឺហើយកើតនៅក្នុងសង្គមមួយដែលនាំគ្នាតែបង្វែរគ្នាគ្របគ្នាឲ្យលឹងវិលក្បងអស់ហើយមើលមើលធ្វើពិធីអីម្ដងម្ដងទោះមនុស្សអត់ចង់ចូលពិធីក៏ត្រូវតែចូលដែរព្រោះក្បាលយើងកើតមកក្នុងសង្គមហ្នឹងគឺត្រូវរុញយើងឲ្យចូលក្នុងពិធីអស់ហើយហ្នឹងគេមិនបរៀនយើងឲ្យរាប់បុណ្យក្នុងចិត្តណាគេរុញយើងចូលក្នុងពិធីអស់ហើយហ្នឹងទោះនរណាមិនចង់ក៏ដោយតែម៉ែស្លាប់គេរុញចូលពិធីត្រូវយកនេះយកនោះយើងអត់ដែលរៀនសោះតាមគេទៀតអស់រាប់ពាន់រាប់ម៉ឺនមុំតែជាប់បុណ្យមួយមួយគេណាអាយើងអត់ខ្វល់វារងគ្រោះថ្នាក់ខ្លួនឯងចឹងខ្លះហ្នឹងប្តីប្រពន្ធហ្នឹងនៅមួយគ្នាអត់ចេះសង្គ្រោះគ្នាដល់ងាប់បានធ្វើពិធីឲ្យធំទៅដើម្បីប្រអួតគេទេវាមិនមែនរឿងស្អីទេម៉ែឪនៅរស់ហ្នឹងមិនដើងមើមិនដើងអីដល់ពេលងាប់ទៅធ្វើឲ្យនឹងណាស់ណាស់ណាស់ឃើញទេវាសិតតែរឿងយក credit ទាំងអស់តែបើគេមានលុយមានអីគេធ្វើរឿងរបស់គេកាលនៅរស់ក៏គេគិតស្លាប់ហើយក៏គេគិតអានឹងអត់អីទេជាបញ្ហារបស់គេប៉ុន្តែបើ take អានឹងជាកិត្តិយសជាមុខមាត់ព្រោះតែអានឹងសិតតែរឿង fake ហ្នឹងអត់មានប្រយោជន៍ទេលីតៃស្ដាប់គុណម្ចាស់បានច្រើនហើយតែពេលមានបញ្ហាផ្លូវចិត្តមកដល់នៅតែធ្វើមិនបានទៀតអានឹងមិនមែនរឿងធ្វើទេដូចថាមាន introduction នៅក្នុងការស្ដាប់អាត្មាដូចស្ដាប់គ្រាន់តែស្ដាប់ដើម្បី release ធម្មតាតាមបុណ្យតាមអីហ្នឹងហើយបើស្ដាប់កើតចិត្តជ្រះថ្លាស្ដាប់គាថាធម្មបទដែលមានរឿងមានរ៉ាវមានពុទ្ធិកាយខ្លះស្ដាប់គណៈជាគំនិតរាងឆ្លាតវៀងវៃស្ដាប់អាការឆ្លើយសំណួរនេះតែបើចង់ដោះស្រាយបញ្ហាផ្លូវចិត្តឲ្យវាមានលំនឹងវាទល់តែរៀនពីបរមត្តរៀនពីចិត្តហ្នឹងហ្មងដូចពេទ្យអញ្ចឹងចង់ជាបារោគរៀនពីរោគមិនអាចចង់ជារោគដើរគិចរោគទេណាស្អីក៏ដោយចង់ដោះស្រាយអីត្រូវរៀនពីអាហ្នឹងចង់ដោះស្រាយសម័យកាលចង់ដោះស្រាយគណិតវិទ្យាត្រូវរៀនពីគណិតមិនអាចទៅរៀនប្រវត្តិវិទ្យាហើយស្រាប់តែមកធ្វើគណិតចេញវាមិនដែលអូពិបាកចិត្តមិនមែនពិបាករឿងណាយើងស្ដាប់ជួនកាលយើងចូលស្ដាប់រឿងស្ដាប់អានិសង្សរឿងខាងក្រៅទាំងអស់អានិសង្សបានប្រមាណរឿងខាងក្រៅរឿងវិសាខារឿងមកកលៀនរឿងណេណារឿងខាងក្រៅវាមិនមែនជារឿងយើងដល់ពេលពិបាកចិត្តមិនមែនវិសាខាបាក់ចិត្តណាយើងអ្នកបាក់ចិត្តហើយយើងទៅស្ដាប់អូវិសាខាសប្បាយចិត្តណាស្ដាប់រឿងវិសាខាទៀតអូស្ដាប់រឿងអនន្តទៀតអូស្ដាប់រឿងពេញយកអត់យក apply ទេណាអត់យក apply ក្នុងជីវិតយើងគ្រាន់តែព្រោះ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 អត់ទេអត់ខ្ជួរទេអានឹងអត់ខ្ជួរទេព្រោះពេលពិបាកចិត្តមិនមែនរឿងនឹងអ្នកពិបាកចិត្តទេមិនមែនអនន្តអ្នកពិបាកចិត្តទេមិនមែនវិសាខាអ្នកពិបាកចិត្តទេចិត្តវាពិបាកពីក្នុងអញ្ចឹងបើចង់ដោះស្រាយបញ្ហាក្នុងចិត្តវាត្រូវតែរៀនពីចិត្តខ្លួនឯងហ្នឹងតែម្ដងណាដូចលើកអញ្ចឹងថាចង់ចេះដោះស្រាយអីត្រូវរៀនពីអាហ្នឹងចង់ចេះធ្វើចំណោទចង់ចេះធ្វើគណិតវិទ្យារកចម្លើយអានោះត្រូវរៀនពីអាហ្នឹងឥឡូវទៅមើលហ្គេមឥឡូវទៅមើលស្អីណាអេតែឥឡូវចិត្តប្រឡងហើយចេញចំណោទខ្លាចតែធ្វើអត់ចេញទេអត់រៀនទេណាអត់រៀនវាហ្នឹងទេទៅធ្វើអីឲ្យសប្បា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 យបានសប្បាយហ្នឹងដល់ពេលចំណោទវាចេញដោះមានរួចណាដូចគ្នាពេលបាក់ចិត្តខាងក្នុង តែយើងស្ដាប់ធម៌ភាគច្រើនយើងចូលចិត្តស្ដាប់រឿងខាងក្រៅចឹងបានអាត្មាមានចែកអាត្មាមានផ្លូវឲ្យជ្រើសរើសហ្នឹងហើយចង់ស្ដាប់កំសាន្ត release ធម្មតាតាមបុណ្យតាមអីធម្មតាធម្មតាចង់កើតជ្រះថ្លាដឹងរឿងប្រវត្តិរឿងរ៉ាវអីស្ដាប់ធម្មបទហ្នឹងមានរឿងមានរ៉ាវមានពុទ្ធគាថាចង់ឆ្លាតក្នុងការដោះស្រាយបញ្ហាអីស្ដាប់ថ្ងៃសុក្រនេះតែអាហ្នឹងវាឆ្លាតតែដោះរឿងមុំវំឯណារឿងអីគេរឿងចេះក្នុងគ្រួសារអីតិចតួចចឹងទៅប៉ុន្តែបើចង់ដោះស្រាយបញ្ហាផ្លូវចិត្តពិតប្រាកដវាទល់តែរៀនពីដំណើររបស់ចិត្តហ្នឹងតែម្ដងសរុបមកវិញចង់ដោះស្រាយអីត្រូវរៀនពីអាហ្នឹងកុំដើរកិច្ចកុំដើរកិច្ចតែកិច្ចអត់ទេអត់ចេះហ្មងធម្មតាចង់រៀនចេះភាសាទៅរៀនភាសាចង់និយាយភាសាអីរៀនភាសាហ្នឹងចង់ដោះស្រាយបញ្ហាផ្លូវចិត្តយើងទៅរៀនស្អីខាងក្រៅវាចេះបាត់ប្របាក់ចិត្តហ្នឹងហើយវាយើងអត់រៀនពីចិត្តហ្នឹងផងសំបីចិញ្ចឹមសត្វចឹងដែរចង់ចិញ្ចឹមទារៀនពីសត្វទាចង់ចិញ្ចឹមមន់រៀនពីសត្វមន់ចង់ចិញ្ចឹមគីង្គក់រៀនពីសត្វគីង្គក់ណាដល់ចង់អប់រំចិត្តរៀនពីចិត្តណាถ้าអត់ស្គាល់ចិត្តបដៅវាមិនបានទេហ្នឹងហើយអញ្ចឹងម៉ោងក៏ចង្អុលតនិចនាឡិកាថាដល់ប៉ុណ្ណឹងហើយហ្នឹងហើយជំរាបអ្នកស្ដាប់ទាំងអស់ថាអាត្មាចំណាយពេលសម្រាប់អ្នកណាដែលមានឧបនិស្ស័យស្ដាប់ហើយបើវាស្ដាប់ទៅកើតតបាបទេអាចធើនបាត់បានអត់បញ្ហាអីទេអាត្មាអត់មានពេលរវល់ទៅឆ្លោះជាមួយទេអាត្មារវល់តែជាមួយអ្នកណាដែលអាត្មាអាចជួយបានអាចបញ្យល់បានហ្នឹងហើយជួបគ្នានៅសប្តាហ៍ក្រោយអាត្មាប្រហែលនៅកូរ៉េមិនដឹងថាមានពេលអត់ទេបើអាចមានពេលនឹងនិយាយទៀតតែបើមិនមានទេក៏តាមជាក់ស្ដែងបើសម្រាប់ពេលនេះសូមម៉ាស្កាលានិងប្រានពូលាសត្យាធម្មាពុទ្ធាថ្វាយបង្គំសួរថាតើមនុស្សដែលគ្មានឧបនិស្ស័យជាមួយព្រះធម៌តើធ្វើយ៉ាងណាទើបមានឧបនិស្ស័យមួយទៀតខ្ញុំកណាចង់ថាធម្មតាកម្មអ្នកណានៅនោះទទួលចុះការដែលធ្វើបុណ្យឧទ្ទិសទៅនរណាម្នាក់គេអាចទទួលបានដោយយ៉ាងម៉េចបើនោះជាកម្មរបស់យើងណាយើងយល់ពាក្យកម្មនឹងនៅតែវាមិនតន់ដល់ជំរឿចឹងព្រោះនៅពេលដែលយល់ធម៌ច្បាស់យល់ធម្មជាតិធម៌នឹងច្បាស់តលទៅយល់ច្បាស់នៅបរមត្តបើគ្មានឧបនិស្ស័យសោះត្មងពុទ្ធក៏ធ្វើអត់បានដែរមិនដឹងធ្វើយ៉ាងណាទេអាហ្នឹងវាអត់ទៅហើយដូចមនុស្សបិទបង្អួចឬក៏នៅក្នុងបន្ទប់មួយបិទចិត្តឈឹងអញ្ចឹងព្រះអាទិត្យរះមកក៏នៅងងឹតអញ្ចឹងហ្នឹងហើយដូច្នេះបើវាគ្មានសោះបើគ្មានឧបនិស្ស័យសោះវាអត់ដឹងធ្វើយ៉ាងម៉េចទេពុទ្ធមិនដឹងធ្វើយ៉ាងម៉េចដែរហ្នឹងមិនបាច់តែពុទ្ធទេគេអួត God នៅលើមេឃរាល់ថ្ងៃគេថា God អ្នកបង្កើត everything ហ្នឹងមកធ្វើមនុស្សឲ្យជឿទាំងអស់មិនបានមកគេអត់ជឿហ្នឹងហើយហ្នឹងគឺថាអត់មានទេបើគ្មានហ្មងបើមានបនិស័យខ្លះប៉ុន្តែវែងសិនអីចឹងអាហ្នឹងជាមានពិធីប៉ុន្តែបើគ្មានសោះហ្មងអត់អាចទេអានេះដូចឥឡូវអាត្មាផ្សាយធัวទៅចឹងអ្នកមានឧបនិស្ស័យគឺធាតខ្លួនឯងហ្នឹងវាអ្នកមានពីខាងក្នុងមកដូចយើងមានទូរស័ព្ទចឹងដើម្បីបើកមើលអាត្មានិយាយហ្នឹងហើយយើងនៅតែឯងឧទាហរណ៍ថានៅផ្ទះតែឯងចឹងតើធ្វើយ៉ាងណាឲ្យអាត្មាផ្សាយនេះបានលឺដល់អ្នកនៅតែឯងអត់មានទូរស័ព្ទធ្វើម៉េចព្រោះអត់មានបើកមកចេញបានអីបើកទៅបើកធុង តកកក៏វាមិនចេញសលេងអាត្មាហ្នឹងទៅបើកស្អីក៏វាមិនចេញវាទល់តែមានទូរស័ព្ទហ្នឹងចំប្លង់ហ្នឹងទៀតបើកទៅមិនចេញបនិស័យគឺជាអង្គប្រកបពីខាងក្នុងហ្នឹងមកខ្លួនឯងហើយមួយទៀតឆ្ងល់ថាធម្មតាកម្មណាននោះទទួលកម្មណាននោះទទួលហ្នឹងអាហ្នឹងយើងនិយាយជាលក្ខណៈបញ្ញត្តិហ្នឹងតែបរមត្តវាអត់មាននរណាអ្នកទទួលទៅទៀតវាអត់មាននរណាអ្នកធ្វើកម្មទៅទៀតវាមានតែធម្មជាតិហេតុហើយផលតែប៉ុណ្ណាធម្មជាតិក្នុងលោកមានតែហេតុហើយផល cause and effect ប៉ុណ្ណឹងអត់មានអីក្រៅពីហ្នឹងទេអ្នកធ្វើក៏គ្មានអ្នកទទួលក៏អត់ទៅទៀតអាហ្នឹងយើងរៀនឲ្យវាហួសពីបញ្ញត្តិទៅប៉ុន្តែនៅក្នុងបញ្ញត្តិហ្នឹងយើងចេះតែយល់ច្រឡំកម្មនរណានោះទទួលហ្នឹងឧទាហរណ៍អញ្ចេះនិយាយទម្លុះទម្លាយបន្តិចឲ្យយល់ឧទាហរណ៍លើកជារឿងយើងកើតមកយើងមិនមែននៅតែឯងទេមែនទេយើងមានឪពុកមានម្ដាយហើយបើយើងជារស់រឿងគេបានណាចាស់ចុះបើថាកម្មណានឹងទទួលចាំបាច់ម៉ែឪទៅចិញ្ចឹមកូនទៅអីកូននឹងស៊ីដោយសារកម្មខ្លួនឯងទៅកើតមកចាំបាច់ទៅបៅដោះអីឲ្យបៅកម្មខ្លួនឯងទៅយើងចេះរស់រឿងចេះបានអាហ្នឹងប៉ុន្តែដោយភាពមិនដឹងរបស់យើងទេប៉ុន្តែយើងសិក្សាពីកម្មហើយនឹងវិបាករបស់កម្មស្អីជាតួកម្មហើយតួស្អីជាតួវិបាកតួកម្មគឺអំពើណាដោយកាយក្តីដោយចិត្តក្តីដោយវិចារក្តីនឹងសម្រេចដោយអកុសលចិត្ត12ណាតួចេតនាអាក្រក់ប្រព្រឹត្តទៅក្នុងអកុសលកម្មបទ10ណាមួយនឹងតួកម្មវាផលិតចេញពីក្នុងចិត្តអាក្រក់ទៅណាហើយបើគិតជាចិត្តគឺអកុសលចិត្ត12ដែលមានមូលគឺលោភៈទោសៈមោហៈនឹងចេញមកពីក្នុងរបស់យើងហ្នឹងហើយដល់ទៅវាបង្កើតវិបាកក៏វាវិបាកនៅក្នុងខ្លួនយើងហ្នឹងវាអត់មានពីណាឲ្យទេណាឧទាហរណ៍ថាបើយើងកសាងកុសលតួកុសលហ្នឹងវាបង្កើតជាវិបាក16ដួងណា16ដួងអហេតុកៈកុសលវិបាក8មហាវិបាក8ហ្នឹងបើជាលោកយៈកុសលជាកាមាវចរៈវាបង្កើតអញ្ចឹងបង្កើតឲ្យមានដើម្បីទទួលអីណាដើម្បីទទួលអីដើម្បីប្រព្រឹត្តទៅយ៉ាងម៉េចក្នុងជីវិតឧទាហរណ៍ថាឥឡូវកុសលកម្មហ្នឹងបង្កើតវិបាក16ហ្នឹងតែមិន at the same time ទាំងអស់ហើយម្ដងមួយម្ដងមួយម្ដងមួយម្ដងវាត្រូវឲ្យតាមកាលរបស់វាកុសលហ្នឹងបង្កើតវិបាកតាមភ្នែកឲ្យឃើញរូបល្អណាឲ្យឃើញរូបល្អអញ្ចឹងរូបល្អហ្នឹងកើតមកពីអីកើតទៅជាផ្កាក៏បានជាការគោរពរបស់គេក៏បានស្អីក៏ដោយឲ្យតែជារូបល្អគឺតួចក្ខុវិញ្ញាណហ្នឹងជាវិបាករបស់កម្មចាស់របស់យើងហ្នឹងហើយបើវាកើតតាមតិចតួសោតវិញ្ញាណហ្នឹងឃើញទេតួសោវចវិញ្ញាណហ្នឹងវាជាកុសលវិបាកមិនអ្នកដទៃបង្កើតសោតវិញ្ញាណឲ្យទេអញ្ចឹងតួសោតវិញ្ញាណហ្នឹងវាសម្រាប់ឮសំឡេងពីរោះសម្រាប់ឮសំឡេងពីរោះអញ្ចឹងសំឡេងអីក៏ដោយឲ្យតែសំឡេងល្អសំឡេងភ្លេងសំឡេងតន្ត្រីសំឡេងគេសរសើរសំឡេងថាកំព្រួយចម្បងជួយអូនអាគេនិយាយឲ្យសบายចិត្តហ្នឹងថាសលេងអីក៏ដោយអត់ថាសលេងល្អអាហ្នឹងគឺវាកើតនៅហ្នឹងមិនមែនអ្នកដតីហ្នឹងឲ្យតាមច្រមុះសម្រាប់ធំក្លិនល្អ function របស់វាសម្រាប់ធំក្លិនល្អអញ្ចឹងក្លិនល្អហ្នឹងក្លិនធម្មជាតិក៏បានអាក្លិនគេឲ្យមកក៏បានដល់វាបង្កើតជីវហាវិញ្ញាណណាជីវហាវិញ្ញាណសម្រាប់ដឹងរសជាតិល្អរសជាតិជាទីពេញចិត្តអញ្ចឹងរសជាតិហ្នឹងរសជាតិយើងទៅរកខ្លួនឯងយកមកបរិភោគក៏អាហ្នឹងវាកើតតែអញ្ចឹងឬក៏គេឲ្យដែលហៅថាគេជួយនោះដូចគេជួយអញ្ចឹងគេឲ្យម្ហូបអាហារមកបរិភោគទៅឆ្ងាញ់ក៏អាហ្នឹងក៏ជាជីវហាវិញ្ញាណហ្នឹងប៉ុណ្ណាវាផលរបស់អាកម្មចាស់ប៉ុណ្ណឹងដើម្បីមកទទួលរសជាតិល្អតែប៉ុណ្ណាឃើញអត់ណាតាមកាយអញ្ចឹងដែរបើវាឲ្យវិបាកកាយវិញ្ញាណសម្រាប់ទទួលផតថាពៈដ៏ល្អល្អតិចស្រួលក្តៅស្រួលទន់ស្រួលហ្នឹងហើយអញ្ចឹងអាស្រួលហ្នឹងភាពស្រួលហ្នឹងកើតដោយធម្មជាតិខ្យល់លហិលហិមកក៏កាយវិញ្ញាណហ្នឹងពីម៉ាស៊ីនតិចមកក៏កាយវិញ្ញាណហ្នឹងតែប៉ុណ្្នឹងឃើញអត់ឃើញ cause and effect ហ៎ឃើញហេតុហើយផលរបស់វាតែប៉ុណ្្នឹងទេអារឿង different kinds of objects អាភាពខុសគ្នានៃអារម្មណ៍ដែលវាមកហ្នឹងអាហ្នឹងវាធម្មតារបស់វាក្នុងលោកនេះប៉ុន្តែសំខាន់នេះអាកើតតាមភ្នែកតាមត្រចៀកតាមច្រមុះតាមដៃតាមកាយអត់បើរឿងអាក្រក់វិញមកនិយាយទៅច្រឡំមិញកុសលអកុសលវាទៅឲ្យវិបាកជាជាអហិអកុសលវិបាកមិញលើកអកុសលចិត្ត12ទៅនិយាយរឿងកុសលវិបាកប៉ុន្តែយល់ចឹងចុះបើអាត្មាច្រឡំខាងដើមបន្តិចសូមអធិស្ឋានកន្លែងហ្នឹងបាទអបើសិនជាអកុសលនោះវាឲ្យទៅទទួលទុកវិញអកុសលចេញពីចិត្តខ្លួនយើងទៅឲ្យទៅទទួលទុកវិញឲ្យឃើញរូបអាក្រក់តួចិត្តជា software មួយវាសិតនៅតំណឹងថាដើម្បីឃើញរូបអាក្រក់ជាផលរបស់អកុសលកម្មអញ្ចឹងរូបអាក្រក់នឹងជាធម្មជាតិក៏បានអឺនរណាអ្នកធ្វើឲ្យឃើញក៏បានឬក៏ទៅឃើញភ្លើងឃើញនរកឃើញអីអាហ្នឹង function របស់វាធ្វើតែប៉ុណ្្នឹងជាវិបាករបស់អត់វើកទេវាថាម៉េចហ្នឹងហើយមានអ្នកណាអ្នកធ្វើអ្នកណាអ្នកទទួលឃើញហើយវាគ្រាន់តែជាមួយជាកម្មមួយជាផលរបស់វាតែប៉ុណ្ណឹងអបើតាមផ្លូវកាយត្រូវរងទុកត្រូវឈឺត្រូវក្តៅត្រូវត្រជាក់ខ្លាំងស្អីហ្នឹងវិបាករបស់អកុសលហ្នឹងតួវិបាកហ្នឹងវាដើម្បីឲ្យទទួលអាប្របាក់ទៅអញ្ចឹងដោយការដើរដួលខ្លួនឯងបាក់ជើងក៏វានៅតែអទុក្ខវេទនាហ្នឹងប៉ុណ្ណឹងដោយគេមកវាយមកបៀតបៀនក៏វាធ្វើតែប៉ុណ្ណឹងនឹងបើនិយាយឲ្យធ្លុះធ្លាយតិចទៅប៉ុន្តែវិលមកសំណួរវិញថាចុះឧទ្ទិសទៅហើយនឹងនរណាអ្នកទទួលបើកម្មរបស់នរណានោះកម្មរបស់នរណានោះឥឡូវយើងកុំបាច់និយាយដល់អាងាប់ទៅឲ្យទទួលឧទាហរណ៍ថាបើកម្មនរណាធ្វើនៅនឹងអ្នកទទួលចុះគេឲ្យបាយហូបមិនក៏ហូបបាយគេមិនហូបបាយកម្មខ្លួនឯងទៅអានឹងអត់ឆ្ងល់កន្លែងហ្នឹងអខែកម្មនរណានៅទទួលនរណាសាងកម្មអីបាននឹងខ្លួនឯងចាំបាច់កុហកយកលុយទៅយកចង្ហាន់ទៅប្រគេនលោកទៅអីឥឡូវជាកុហកយកចង្ហាន់ទៅប្រគេនលោកពីណាអ្នកទទួលខែលោកណាព្រោះបាយនឹងអ្នកស៊ីអាហ្នឹងយើងរកទៅវាចេះតែឃើញអញ្ចឹងណាប៉ុន្តែរឿងកម្មផលហ្នឹងវាមិនដូចយើងគិតទេបើយើងអត់រៀននោះធាតុពិតវាអត់អ្នកណាអ្នកទទួលឡើយអត់មានអ្នកណាអ្នកទទួលឡើយមានតែអ្នកអនុមោទនាការឧទ្ទិសហ្នឹងមានតែអ្នកអនុមោទនាវាគ្មានអ្នកទទួលទេអាហ្នឹងបើនិយាយជាបញ្ញត្តិអញ្ចឹងបានកន្លែងហ្នឹងគឺបតិទានការចែកចំណែកបុណ្យហ្នឹងគឺឧទ្ទិសឬក៏ចែករំលែកហ្នឹងហើយនឹងបតិទានគឺត្រេកអរនឹងចំណែកទានគេត្រេកអរនឹងអំពើល្អរបស់គេប៉ុណ្្នឹងឯងប៉ុន្តែយើងនិយាយទៅវាជាប់ពាក្យវាជាប់ពាក្យថាឧទ្ទិសទៅឲ្យហើយគេបានទទួលអាហ្នឹងនិយាយខណៈភាសានិយាយឲ្យវាស្ដាប់គ្នាបានណាដូចមកធ្លាប់និយាយចឹងថាឧទាហរណ៍រឿងមួយចុះម្នាក់ទៅមើលរឿងកំប្លែងដល់មកវិញនិយាយប្រាប់ម្នាក់ទៀតដែលអត់បានទៅមើលទេគាត់ចូលចិត្តរឿងកំប្លែងដែរយើងថាយកសេចក្តីសប្បាយនឹងយកមកចែកដល់អ្នកផ្សេងនិយាយឲ្យគេបានសប្បាយដែរយើងមើលទៅថាអ្នកនឹងកំពុងតែផ្ដល់ឲ្យអ្នកដទៃសប្បាយប៉ុន្មានទេទោះគាត់នឹងចូលចិត្តអាកំប្លែងនឹងដែរបើសិនអត់ចូលចិត្តទេនិយាយទៅគាត់ខឹងហោះឆ្អេះឆ្អាស់ម៉េះមិនបាច់ស្ដាប់ឃើញអញ្ចឹងតួសប្បាយនឹងយើងអ្នកឲ្យឬក៏ផុសចេញពីចិត្តរបស់គាត់ចេញពីចិត្តរបស់គាត់នឹងបងអោនទៅសួរថាតើសេចក្តីសប្បាយរបស់យើងចូលទៅគាត់មិនទៅចូលទៅគាត់មិនទៅថាមានចូលទេកាន់ឲ្យន័យដែរឧទ្ទិសបុណ្យនឹងដូចគ្នាអញ្ចឹងឲ្យបានពពុទ្ធបង្រៀនថានាកាលបាយនឹងទឹកដល់ល្មមក្រាន់គឺពួកញាតិចូលទៅតាំងទុកហើយក៏គួរអនុមោទនាដោយគាថាយ៉ាងនេះថាទាននេះចូលមានដល់ញាតិទាំងឡាយចូលញាតិទាំងឡាយរបស់ខ្ញុំចូលជាអ្នកដល់នៅសេចក្តីសុខចុះអាក្តីមេត្តារបស់យើងដែលយើងនឹកនាដល់ពួកគាត់នោះបើគាត់បានហ្នឹងគាត់សប្បាយចិត្តណាដល់គាត់សប្បាយចិត្តអាហ្នឹងជាសេចក្តីសុខជាសេចក្តីសប្បាយដែលកើតពីចិត្តរបស់គាត់ហ្នឹងមិនមែនបុណ្យយើងហ្នឹងវាហោះទៅចូលគាត់ទេអត់ទេបើយល់អារឿងឧទាហរណ៍រឿងនិយាយរឿងកំប្លែងមិញដឹងហ៎ ចឹងបានកន្លែងហ្នឹងពពុទ្ធប្រើពាក្យថាអនុមោទនាមិនមែនប្រើពាក្យថាបានទទួលទេអនុមោទនាគឺត្រេកអរចំពោះសេចក្តីល្អដែលអ្នកដទៃបានធ្វើហ្នឹងអញ្ចឹងការដែលត្រេកអរនឹងអំពើល្អជាតួអីអាហ្នឹងជាតួបុណ្យណាជាតួចិត្តល្អដែលកើតឡើងជាតួបុណ្យដែលកើតឡើងគាត់បានបង្កើត software បុណ្យថ្មីមួយនៅក្នុងចិត្តរបស់គាត់ហ្នឹងដោយគាត់យកបុណ្យរបស់អ្នកដទៃឬក៏សេចក្តីល្អរបស់អ្នកដទៃហ្នឹងជាអារម្មណ៍ជាទឹកតាងជាជាជាទីសំអាងឬក៏ជាអារម្មណ៍នឹងឯងមួយទៀតអឺនៅពេលដែលមិនមកគិតថាប៉ុណ្ណឹងយល់យល់រឿងកំ pl ែងមិញឥឡូវឧទាហរណ៍ដូចអាត្មាកំពុងតែនិយាយហ្នឹងអាត្មាមានន័យថាអាត្មាចង់ផ្ទេរការយល់ដឹងពីពធហ្នឹងដល់អ្នកទាំងឡាយអញ្ចឹងយើងថាក្រៃណារៀននឹងចេះមានណាឲ្យណាបានណាអ្នកទទួលណាអ្នកឲ្យអត់ទេយើងនិយាយថាផ្ទេរចំណេះឲ្យដូចរឿងអឺចិនបុរាណអញ្ចឹងវាផ្ទេរវិជាគុណឲ្យអញ្ចឹងតាមបរិញ្ញាបរិញ្ញាក្បាច់តាតែវិជាគុណរបស់គ្រូនៅអណ្ដែលហ្នឹងបាទរឿងកម្លាំងធាតុនោះកុហកទេអាហ្នឹងឥឡូវអាត្មាកំពុងតែមានចេតនាឲ្យនៅធម្មទានធម្មទានគឺឲ្យនៅធម៌អាហ្នឹងយើងនិយាយពាក្យថាឲ្យហើយធម្មតាតែឲ្យអស់ហ្នឹងមែនទេអាហ្នឹងបើយើងប្រកាន់ពាក្យថាឲ្យអស់ធម្មទានប្រហែលថាឲ្យធម៌ជាទានអានពាក្យយើងនិយាយឲ្យវាស្ដាប់បានប៉ុន្តែធាតុពិតហ្នឹងគ្រាន់តែជាការបើកបង្ហាញពន្យល់គ្មានពីណាឲ្យចំណេះទេវាគ្មានទេបានប្រើពាក្យឲ្យត្រូវថាប្រើពាក្យបង្រៀនអញ្ចឹងបានក្នុងធម៌ហ្នឹងក៏ព្រះអង្គប្រើដែរពាក្យថាបតិទានការចែកឬក៏ឧទ្ទិសហើយដល់ទៅអ្នកដទៃដែលគេបានដឹងហ្នឹងគឺប្រើពាក្យថាអនុមោទនាអត់មានប្រើពាក្យថាទទួលទេតែបើប្រើទទួលក៏បានឲ្យតែយើងយល់ត្រូវទទួលក្នុងន័យអីឧទាហរណ៍យើងរៀនហ្នឹងខ្ញុំបានទទួលចំណេះនេះពីគ្រូរបស់ខ្ញុំណាហ្នឹងនិយាយទៅស្ដាប់អាហារបើយកចំណេះពីគ្រូមកអស់ហើយពីគ្រូហ្នឹងថាអត់ទេគ្រូគ្រាន់តែបើកកលឹះតាបង្ហាញកលឹះរូបមន្តចេះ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 រីឯយើងហ្នឹងវាយល់ដល់តួយល់ហ្នឹងមិនយល់របស់គ្រូទេបើតួយល់នឹងយល់របស់គ្រូមានន័យថាគ្រូហ្នឹងលែងយល់ហើយបើយើងយកអស់ហើយតួបុណ្យជានាមធម៌ដូចគ្នាដូចចំណេះចឹងបុណ្យក៏ជានាមធម៌អាតួចំណេះតួបញ្ញាហ្នឹងជានាមធម៌ដូចគ្នាយល់អានោះបុណ្យហ្នឹងក៏យល់ដូចគ្នាចឹងដែរហ្នឹងហើយឧទាហរណ៍សម្រាប់អ្នកដែលជ្រះថ្លាជាមួយអាត្មានៅពេលដែលឃើញអាត្មាឡាយអីអីចឹងទៅតែអាត្មាកំពុងបញ្យល់ឲ្យគេយល់ត្រូវចឹងគាត់ជ្រះថ្លាគាត់សប្បាយចិត្តឃើញទេអញ្ចឹងអាការងាររបស់អាត្មានេះបានជះឥទ្ធិពលឲ្យចិត្តរបស់គាត់បានសប្បាយដែរឃើញទេគាត់ជ្រះថ្លាដែរគាត់សប្បាយចិត្តដែរអឺហើយឃើញមានអ្នកយល់មានអ្នកអីចឹងទៅគាត់អាននោះគាត់សប្បាយចិត្តដែរអាហ្នឹងឯងបុណ្យអនុមោទនានោះចុះបើអត់បើកចិត្តបើអត់អនុមោទនានឹងចូលមកមានតែឌឺដងឬក៏ជេរបចោអីចឹងទៅហ្នឹងចិត្តគាត់បិទបាត់ហើយបិទសោបាត់ហើយអត់ហ្នឹងហើយអាហ្នឹងដូចគ្នាចឹងណាវាពាក់ព័ន្ធនឹងការបើកចិត្តសេចក្តីល្អរបស់នរណាវានៅតែរបស់នរនោះចំណេះរបស់នរណាវានៅតែជារបស់នរនោះអត់អាចចំណេះនរណាចូលទៅក្នុងនរណាបានទេប៉ុន្តែយើងអាចប្រើពាក្យបានថាយើងផ្ទេរចំណេះយើងឲ្យចំណេះឲ្យការយល់ដឹងយើងថាបានប៉ុន្តែពិតវាអត់មានទៅយើងដូចជាមិនបាច់ខ្វល់ពេករឿងថាគេបានមិនសួរចិត្តយើងពេលដែលយើងនឹកដល់បុព្វការីជនរបស់យើងដែលយើងឧទ្ទិសដោយចិត្តមេត្តាចិត្តយើងល្អអត់សួរមកល្អអត់បើល្អអាហ្នឹងបុណ្យហើយហ្នឹងដែលព្រះអង្គថាទោះបីអ្នកនោះមិនអនុមោទនាក៏មិនអត់ប្រយោជន៍ហ្នឹងមិនអត់ប្រយោជន៍ថងថាចិត្តយើងវាបានផ្សាយនៅមេត្តាធម៌បាត់ហើយលីកំហុងណាសួរតែម្ដងទៅតាក់ទងនឹងមុខរបររកស៊ីមុខជំនាញមួយដែលយើងចង់រៀនក៏ប៉ុន្តែត្រូវចំណាយដើមទុនច្រើនក្នុងការបើកមុខរបរនោះរីឯមុខជំនាញមួយទៀតយើងមិនសូវជាចូលចិត្តទេតែមិនសូវជាប្រើដើមទុនច្រើនទេតើរវាងមុខជំនាញទាំងពីរនេះគួរជ្រើស រើសយកមួយណាហើយយើងត្រូវមើលទៅលើសង្គមបច្ចុប្បន្ននិងអនាគតដែរឬទេអានឹងដល់តែម្ចាស់ខ្លួនឯងហ្នឹងនៅសួរអាត្មាអញ្ចឹងមកមិនដឹងព្រោះថាមនុស្សវាខុសគ្នាទៅទៀតមនុស្សខ្លះធ្វើតាមតែចិត្តចិត្តចង់ធ្វើបានល្អបើចិត្តមិនចង់ធ្វើធ្វើអត់បានល្អប៉ុន្តែមនុស្សខ្លះទៀតគាត់អត់មានឆន្ទៈអត់មានណាធ្វើតាមតែចិត្តទេគាត់មើលតែវិសាលភាពការងារណាដែលសង្គមត្រូវការដែលអាចទៅរួចទោះបីគាត់មិនសូវចូលចិត្តក៏ប៉ុន្តែគាត់មានសេចក្តីព្យាយាមអញ្ចឹងបានអធិបតីធម៌នឹងមាន4មានឆន្ទៈមានវិរិយៈចិត្តវិមង្សាណាខ្លះសម្រេចដោយឆន្ទៈខ្លះគេសម្រេចដោយមានអាបំណងគេមុតមមខ្លះទៀតល្មមឯងបើឲ្យស្រឡាញ់ការងារហ្នឹងដូចអត់ស្រឡាញ់ទេប៉ុន្តែឃើញវាប្រយោជន៍ឃើញប្រយោជន៍ថាធ្វើអាហ្នឹងត្រូវអាការងារអញស្រឡាញ់នោះវាអត់កើតអត់មានទីផ្សារអញ្ចឹងអាការងារមួយទៀតនេះមិនសូវចូលចិត្តក៏ប៉ុន្តែវាឃើញទីផ្សារវាត្រូវការអាហ្នឹងអញ្ចឹងគេបង្កើនវិរិយៈការព្យាយាមអញ្ចឹងវា depend ទៅលើមនុស្សហើយនឹងលើស្ថានភាពមានតែខ្លួនយើងផ្ទាល់ទេតែដឹងអញ្ចឹងណាហើយអាត្មាឆ្លើយមកម៉ាត់ទៅឲ្យត្រូវទូទៅនឹងមិនបានទេដូចជាអារឿងចង់អញ្ចឹងហើយវាចំណាយដើមទុនច្រើនប៉ុន្តែបើយើងចង់តែមួយឆាវឧទាហរណ៍ចង់ហើយខ្ចីលុយគេមកកភ្លុះធ្វើទៅបាក់តិចឈប់មិនទៅនឹងអញ្ចឹងដូច្នេះវាមិនមែនអាស្រ័យទៅលើការចង់មួយទេវាអាស្រ័យទៅលើវិមង្សាការចេះពិចារណាហ្នឹងហើយមើលទីផ្សារមើលកាលមើលវេលាការមើលកាលបច្ចុប្បន្នអនាគតក៏ត្រូវតែចេះប្រមើលមើលឲ្យមាន vision នឹងបើយើងយកតែបទពិសោធន៍ដដែលយកទៅធ្វើវាមិនជោគជ័យទេអញ្ចឹងវាទល់តែចេះមើលចឹងមួយថ្ងៃមុនឃើញគេផ្សាយមីមួយចានដែលคล้ายអីស៊ីនពីងប្រធានាធិបតីចិនคล้ายជាមនុស្សធ្វើការងារដើម្បីសង្គមដោយសាររឿងមីមួយចានមេរៀនរបស់ឪពុកគាត់ល្អមកចង់ចែកម្លែកពីមុនគាត់ជាមនុស្សអាត្មានិយមគាត់មិនដែលគិតពីនរណាទេគាត់គិតតែខ្លួនគាត់ហើយរហូតដល់បងប្អូនក៏ដោយមិត្តភក្តិក៏ដោយគេដើរចេញពីគាត់អស់គាត់ឃើញតែទោសគេដដែលមកពីពួកអស់ហ្នឹងមិនមកពីអញទេតែគាត់មិនដែលគិតប្រយោជន៍គេសោះហ្មងដល់គាត់ធំតិចទៅពួកមិនងាយមានពងមន់បរិភោគទេតើមានថ្ងៃពិសេសអីហ្នឹងបានមានពីរអ្នកឪពុកហ្នឹងមានមីមួយចានម្នាក់ឪពុកអ្នកឆុងមីមួយចានហ្នឹងមានពងមន់មួយនៅលើមីហ្នឹងហើយមួយចានទៀតឃើញមីតទេអត់ឃើញពងមន់ទេតែចឹងឪពុកថាកូនឯងរើសយកមួយណាស្រាប់តែគាត់យកអាមីដែលមានពងមន់មួយពីលើហ្នឹងពួកគាត់គិតតែរឿងខ្លួនគាត់ពុកគាត់ឲ្យញឹមតើយកទៅឪពុកហ្នឹងចាក់ឆ្កឹះមីទៅស្រាប់ពងមន់ពីរនៅពីក្រោមគាត់ខកចិត្តមែនទែនហ្នឹងគាត់ខកចិត្តដល់ពេលចឹងទៅលើកទី2ដល់លើកទី2អញ្ចឹងដដែលរៀបចឹងដដែលឃើញមីពីរចានមានមួយនៅលើពងមន់មួយនៅលើមួយទៀតអត់ដល់ចឹងទៅគាត់ឲ្យជ្រើសរើសហ្មងទៀតគាត់គិតថាប្រកាសជាអាមីដែលអត់ឃើញពងមន់នៅពីលើហ្នឹងមានពងមន់ពីរនៅពីក្រោមហ្នឹងគាត់ទៅយកអាអត់ហ្នឹងទៅយកអាអត់ហ្នឹងពុកក៏ញឹមទៀត ដល់យកអត់អត់មែនហ្នឹងពួកគាត់គិតតែរឿងខ្លួនឯងឃើញទេហើយគាត់ថាងចាញ់បោកពុកទៀតដល់លើកទី3អញ្ចឹងដដែលដល់អញ្ចឹងដដែលគាត់ឪពុកនឹងឲ្យអាម៉េចដល់ឪពុកអ្នកជ្រើសរើសឯងឈប់ទី3ក៏អត់ជ្រើសរើសឯងថាងពុកឯងអ្នកជ្រើសហ្មងទៅតែយើងពុកនឹងជ្រើសយកអាមីដែលមានពងមន់នៅពីលើមួយហ្នឹងហើយមុននឹងគាត់យកមកក៏គិតគាត់គិតថាអានេះប្រកាសជាអត់ទៀតដល់ពេលគាត់ហូបឃើញពងមន់ពីរនៅហ្នឹងណាចឹងបានឪពុកគាត់បញ្យល់ណារឿងទៅសវ៉ាឃើញស្អីដែលយើងគិតថាល្អហ្នឹងវាមិនប្រកាសទេពេលដែលយើងឃើញតែរឿងផលប្រយោជន៍ខ្លួនយើងហ្នឹងហ្នឹងអាត្មាដូចភ្លេចអាកដាលមួយប៉ុន្តែចុងកន្លែងគាត់បញ្យល់ថាអាលើកទី2ខ្លួនឯងគិតថានោះវាអញ្ចឹងហើយដល់ពេលទទួលគិតថាវាអញ្ចឹងទៀតគាត់ថាមិនអាចយកបទពិសោធន៍ដដែលយកមកប្រើបានទេព្រោះសង្គមមានការផ្លាស់ប្ដូរស្អីដែលយើងជោគជ័យរួចហើយស្អីដែលយើងមានបទពិសោធន៍កន្លងមកថ្មីត្បិតថាយើងអាចឆ្លងកាត់បានប៉ុន្តែមិនប្រកាសថាយកបទពិសោធន៍យកទៅប្រើក្នុងសង្គមហ្នឹងវាជោគជ័យទេព្រោះសង្គមហ្នឹងមានការផ្លាស់ប្ដូររហូតឃើញទេអញ្ចឹងរឿងហ្នឹងអាត្មាគ្រាន់តែលើកមកថាមនុស្សដែលខ្លាំងដែលច្រើនហ្នឹងច្រើនតែបរាជ័យដោយសារមានមោទនភាពខ្ពស់ពេកចំពោះជោគជ័យដែលខ្លួនឯងឆ្លងមកហើយតែភ្លេចអភិវឌ្ឍខ្លួនឯងបន្តទៅទៀតអញ្ចឹងចិត្តឋានៈវិរិយៈចិត្តវិមង្សានៅតែសំខាន់ឲ្យអាត្មាឆ្លើយយ៉ាងម៉េចឲ្យវាត្រូវត្មងនោះវាមិនអាចទេពីព្រោះមនុស្សមានកម្លាំងឆន្ទៈវិរិយៈនឹងខុសគ្នា។